សូមក្រាបថ្វាយបង្គំព្រះថេរៈគ្រប់រងដែលនិមន្តចូលរួមមើលហើយក៏ឲ្យបានពរសុខសេចក្តីអ្នកចូលរួមមើលទាំងអស់គ្នានៅក្នុងការឡាយយប់នេះអាត្មាមានប្រធានបទមួយយកមកចែកលេខហើយក៏ឲ្យញោមអ្នកចូលរួមស្ដាប់នឹងសួរនាំបានបើសិនបើមានអ្វីប្រាថ្នាសួរញោមអ្នកចូលរួមមើលទាំងអស់អាចមានជាចម្ងល់ឬក៏សំណួរពាក់ព័ន្ធពុទ្ធសាសនាពាក់ព័ន្ធគតិដែលមិនឃ្លាតឆ្ងាយពីពុទ្ធសាសនាឬផ្សេងក៏ដោយដែលសមគួរនឹងឆ្លើយអាត្មានឹងជួយបញ្យល់ប៉ុន្តែមុនចូលដល់ការបកស្រាយមានប្រធានបទមួយដែលនិយាយអំពីរឿងច្បាប់ស្ថិរភាពហៅដូចជាចម្លែកទេណាញោមច្បាប់ស្ថិរភាពយើងលើតែច្បាប់រដ្ឋធម្មនុញ្ញច្បាប់ព្រហ្មទណ្ឌរដ្ឋវេនីច្បាប់នេះច្បាប់នោះដែលបានលើពីរឿងច្បាប់ស្ថិរភាពច្បាប់សាសនាច្បាប់រដ្ឋច្បាប់អង្គការសមាគមឥឡូវមានច្បាប់មួយទៀតអូមានពាក្យច្បាប់ធម្មជាតិផងណាហើយនឹងច្បាប់ស្ថិរភាពអ្វីដែលស្មាននឹងនិយាយតទៅនោះគឺជាគំនិតយោបល់ការមើលឃើញរបស់ខ្លួនឯងចង់ធ្វើការចែករំលែកបើសិនបើមានសំណួរត្រូវការដេញដោលជាមតិស្របប្រឆាំងយ៉ាងម៉េចអានឹងមកគិតមន្តសាទៀតញោមអ្នកចូលរួមមើលរំខានសួរនាំតិចតើសំឡេងនិងរូបភាពអីបានច្បាស់ទេព្រោះអាត្មាដើរមកផ្លូវក្រៅវាសេវាសើល្អមិនដឹងជា live ដល់ចប់អត់ទេសូមធ្វើការបញ្យលអ្នកស្ដាប់បន្តិចថាតើស្អីទៅជាច្បាប់ស្អីទៅជាស្ថិរភាពតើច្បាប់ស្ថិរភាពនឹងសំដៅយកស្អីច្បាប់នឹងគឺជារូបមន្តដែលគេចងក្រងដើម្បីផលប្រយោជន៍មួយច្បាប់ណាច្បាប់គឺជារូបមន្តមួយបែបដែលគេចងវាឡើងដើម្បីផលប្រយោជន៍មួយហើយបានសម្រេចថាច្បាប់ហ្នឹងនៅក្នុងសាសនាក៏មានច្បាប់ដែរយើងហៅថាច្បាប់សាសនាប៉ុន្តែពាក្យថាសាសនាហ្នឹងសូមអ្នកដែលជាពុទ្ធសាសនិកប្រយ័ត្នបន្តិចកុំឲ្យមានការយល់ច្រឡំថាសាសនាហ្នឹងជាជំនឿមិនមែនទេសាសនាវាគ្រាន់តែជាពាក្យហៅទៅលើមេរៀនរបស់គ្រូនីមួយមួយប៉ុណ្ណោះប៉ុន្តែគ្រូនីមួយនីមួយហ្នឹងវាអាចមានគ្រូខ្លះមេរៀនរបស់គាត់មិនបរិសុទ្ធអញ្ចឹងវានាំមនុស្សធ្លាក់ទឹកនាំមនុស្សទៅជឿប្រេះផ្ដាសហើយមេរៀនរបស់គ្រូខ្លះគ្រូខ្លះវាបរិសុទ្ធល្អតួយ៉ាងដូចមេរៀនរបស់ពុទ្ធអង្គយើងអញ្ចឹងហេតុអីបានអាត្មាហ៊ាននិយាយអញ្ចឹងព្រោះដោយការសិក្សាខ្លួនឯងមកដល់ពេលនេះខ្ញុំទាន់រកឃើញថាមេរៀនរបស់ព្រះអង្គត្រង់ណាមួយដែលនាំមនុស្សទៅរកធ្លាក់ទឹកទេនាំមនុស្សទៅរកជឿទេប៉ុន្តែវាអាចថាពួកយើងយល់មិនទាន់ដល់ក៏ថាបានកន្លែងខ្លះណាប៉ុន្តែដោយការសិក្សារបស់ខ្លួនអាត្មាអាងថាអត់មានមេរៀនព្រះត្រង់បទត្រង់ឃ្លាណាមួយនាំមនុស្សឲ្យទៅជឿទេធ្លាក់ទឹកទេអត់មានទេវាលែងតែខ្លួនយើងផ្ទាល់យើងទៅលុបហើយយើងយល់ច្រឡំខ្លួនយើងយើងគិតថាមេរៀនព្រះដឹកនាំទៅរកជឿជំនឿប្រទេសបាវាទៅចេះវិញណាញោមអេមេរៀនរបស់គ្រូខ្លះទៀតគាត់អាចនឹងសើមងដោយសារគាត់ជាបុត្រជនជាមនុស្សសាមញ្ញធម្មតាគ្រាន់តែមានកម្រិតខ្ពស់ជាងគេអញ្ចឹងទៅគាត់យកទៅពយល់គេជួនគាត់យកទៅពយល់ដោយចេតនាបរិសុទ្ធជួនក៏បរិសុទ្ធទៀតទៅពយល់ដើម្បីប្រយោជន៍កោសលៀបកោសសការៈកោសលោកធរដាក់ខ្លួនឯងណាបរិសុទ្ធទេអញ្ចឹងមាននឹងចេតនាបរិសុទ្ធផងមិនបរិសុទ្ធផងបើចេតនាបរិសុទ្ធក៏មានរៀននឹងមិនបរិសុទ្ធទៀតមកវិញមានរៀននឹងវាកើតចេញពីការយល់ច្រឡំទោះបីម្ដងល្អក៏ដោយញោមមែនយើងអាងទៅលើហេខ្ញុំម្ដងល្អតាខុសក៏ដោយត្រូវក៏ដោយខ្ញុំម្ដងល្អដែរនិយាយយករួចខ្លួន
ល្អវាល្អហើយបំណងមិនអក្រក់ពាក្យថាបំណងល្អចង់និយាយថាមិនបានផ្លាញទេមិនបានប៉ងផ្លាញទេប៉ុន្តែការដែលយើងចេញទៅយ៉ាងងងផ្លាញដែរអញ្ចឹងវាជាទំនួលខុសត្រូវដែរណាមិនមែនយើងថាខ្ញុំគ្មានចេតនាអក្រក់ផងបំណងតែល្អអាល្អមែនមិនផ្លាញគេអញ្ចឹងវាជាការទូខុសត្រូវដែរដែរមេរៀនរបស់គ្រូខ្លះវាសៅមកអញ្ចឹងខ្ញុំប៉ុន្តែពាក្យថាសាសនាហ្នឹងគឺសំដៅទៅលើតែមេរៀនរបស់គ្រូនីមួយមួយទេមិនមែនជាជំនឿស្អីទេខ្ញុំគ្រាន់ថានៅក្នុងមេរៀនគ្រូមួយមួយនេះវាអាចមានជំនឿវាចេះក្នុងពុទ្ធសាសនាគឺអត់មានសោះឡើយពាក្យថាស្ថិរភាពដែលថ្មលើកឡើងក្នុងប្រធានបទនេះគឺចង់សំដៅទៅលើភាពមាំមួនដែលវាយូរអង្វែងខ្ញុំខ្ញុំស្អាតពាក្យនឹងឲ្យតន់ណានៅក្នុងធម្មជាតិនេះគ្មានស្អីណាមួយដែលវាអញ្ចឹងហើយអញ្ចឹងរហូតទេអានឹងវាអញ្ចឹងហើយអញ្ចឹងរហូតជានិរន្តរ៍ឬយើងបង្កើតពាក្យថាជាអមតៈតែម្ដងគឺអត់មានទេលើលោកហ្នឹងក្នុងធម្មជាតិនេះណាក្នុងធម្មជាតិនេះស្អីក៏ដោយសុទ្ធតែมันអាចឈ្នះនៅអំណាច3យ៉ាងទេគឺការប្រេះស្រាំប្រែប្រួលបែកបៀកបែកប្រេះស្រាំប្រែប្រួលបែកធ្លាយគឺมันឈ្នះហ្នឹងទេញោមកុំទៅព្យាយាមគិតសម័យថាចុះនេះចុះនោះអត់មានទេក្នុងធម្មជាតិនេះគ្មានស្អីសំបីមួយតសៃដែលវារួចផុតពីទាំងហ្នឹងទេប្រសិនបើវាមានគឺវាមានត្រង់តែការបញ្ញត្តិឡើងតែវាការពិតវាអត់មានទេដូចជាឈ្មោះរបស់ញោមរាល់គ្នាអញ្ចឹងគេហៅថាបញ្ញត្តិធរដូចឈ្មោះញោមនេះឈ្មោះអីឈ្មោះកឥឡូវយើងដេញដោលមកញោមកឈ្មោះហ្នឹងកស្អីប្រកបបើយើងទៅសរសេរអសលើក្តារខៀនតួអសកទេតួអសកមិនមែនកទេបើយើងថាកនគឺណានេះអាហ្នឹងមិនមែនកណាមនុស្សតាបើថាឈ្មោះហកគឺសលេងអញ្ចឹងសលេងតាសូសំលេងហ្នឹងប៉ុន្តែតួកប៉ុតប្រកបអត់មានទេអញ្ចឹងពាក្យថាធម្មជាតិមានន័យថាវាក្តោបយកទាំងអស់អ្វីដែលអាត្មាចង់និយាយថាវាក្តោបយកទាំងអស់ខ្ញុំស្អីទាំងអស់នៅក្នុងលោកហ្នឹងវាត្រូវប្រើដោយពាក្យថាធម្មជាតិបើស្អីណាមួយរួចពីហ្នឹងមិនថាធម្មជាតិទេនៅក្នុងធម្មជាតិនេះស្អីក៏ដោយក៏មិនរួចអំពីអំណាច3យ៉ាងដែរគឺការប្រែប្រួលការផ្លាស់ប្ដូរសភាពចាស់ហើយនឹងការផ្គុំបែកជាធម្មតាទីមួយមានការប្រែប្រួលសំប្រែហើយក៏បដូរផុតពីនឹងទៅនេះមួយទៀតផ្លាស់អត្តភាពមួយទៅអត្តភាពមួយទៀតបើយើងស្រាប់ណាបដូរពីមួយទៅមួយទោះបីថ្មតាន់ម្ដុំដល់ខ្ញុំប្រើពេលប្រហែលទៅភពផែនដីមួយក៏ដោយដួងផ្កាយតារាមួយក៏ដោយឬកាឡាក់ស៊ីមួយទាំងមូលក៏ដោយវាគ្រាន់តែចាយពេលវេលាយូរតែឲ្យឈ្មោះថាវានៅដដែលគឺអត់មានទេនេះជាច្បាប់ធម្មជាតិហើយមុននឹងវាធ្វើការផ្លាស់ប្ដូរទាំងស្រុងក៏វាមានដំណើរសំសំដែរការប្រែប្រួលណាដល់ពេលវេលារបស់វាមកដល់ហើយវាត្រូវតែប្ដូរដែលពុទ្ធសាសនាបានបង្កើតពាក្យមួយឲ្យឈ្មោះថាទុក្ខទុក្ខមិនប្រែឈឺខ្ញុំមិនទុក្ខប្រែអុយអុយណាអុយអុយយើងផ្សេងណាទុក្ខឈឺដៃឈឺជើងទុក្ខមិនសប្បាយចិត្តហ្នឹងយើងផ្សេងប៉ុន្តែទុក្ខនៅក្នុងនេះនេះបានន័យថាវាអត់យ៉ាងរហូតខ្ញុំវាអត់ធន់ណាខ្ញុំស្គាល់ពីអត់ធន់ដែរវាអត់យ៉ាងហើយយ៉ាងទៀតទេសូមបើកបងកញ្ចក់តិចណាហើយជាអ្នកចូលមើលខ្លះឃើញស្មារតីពាក្យស្ថិរភាពដាក់ស្អីក៏ឲ្យយល់ថាស្ថិរភាពដាក់ស្អីថេរៈនិងថេរៈហ្នឹងតសេបានពីរខ្ញុំដូចគ្នាទេប៉ុន្តែប្រហែលជាខ្មែរយើងនិយមតសេថាស្អីថេរៈភាសាហ្នឹងដូចគ្នាខ្ញុំថេរៈដូចគ្នាឥឡូវថ្មអត់ត្រឡប់ទៅនឹងវិញខ្ញុំពាក្យថាទុក្ខៈណាឧទាសនាយើងបានបង្កើតមួយពាក្យថាទុក្ខៈជាពាក្យបច្ចេកទេសមួយប្រហែលជាអ្នកស្រុកបានយល់មែនទុកហ្នឹងបើន័យថាមិនសុបាយចិត្តទេមែនទុកបើន័យថាយើងឈឺទេខ្ញុំពាក្យថាទុកក្នុងទីហ្នឹងវាមានន័យថា
វាអត់ចាំរហូតខ្ញុំឥឡូវខ្ញុំគ្រប់គ្នាទៅពិសោធន៍មើលខ្លួនឯងតើមានស្អីមួយដែលខ្ញុំឃើញថាវាអញ្ចឹងអញ្ចឹងរហូតនេះអញ្ចឹងហើយអញ្ចឹងទៀតអញ្ចឹងហើយអញ្ចឹងទៀតអត់អត់អត់ផ្លាស់អត់បដូរពីអាហ្នឹងឲ្យទៅអាផ្សេងណាអត់មានទេខ្ញុំកុំបបាក់មើលខ្ញុំមើលតែមុខរបស់ខ្ញុំទៅខ្ញុំកើតមកកាលពី20ឆ្នាំមុនមុខរបស់ខ្ញុំបែបហ្មងយើងតាមមើលឬមិនតាមមើលតែមកដល់ពេលឥឡូវនេះយើងឆ្លោះចောက်មើលមុខយើងយ៉ាងម៉េចបដូរអីឆ្នាំមុនមិនមែនឆ្នាំហ្នឹងទេឆ្នាំហ្នឹងក៏មិនមែនឆ្នាំតទៅដែរតាមតាន់ឬមិនតាន់ទទួលប្រមឬមិនទទួលប្រមគឺវាត្រូវតែអញ្ចឹងខ្ញុំខ្ញុំស្ដាប់ពាក្យនឹងតាន់ណាតាមតាន់ឬមិនតាន់តាមពិនិត្យមើលឬអត់ប្រមទទួលយកឬអត់អត់បញ្ហាតែវាត្រូវតែអញ្ចឹងចម្លែកទេណាអត់មានស្ដាប់ណាសោះច្បាប់សង្គមគេអាចភាសាគ្នាមុននឹងគេចែងយើងគេត្រួតមើលសណេដូចកើតទេអីវិសោធនកម្មទៅអីមានត្រឡប់ទៅត្រឡប់មកណាតែច្បាប់ធម្មជាតិនេះអត់ខ្វល់ទេចង់មុននឹងបផែនដីទៅធាក់យើងប្រមមួយវាក៏ទៅដែរចង់មិនចង់តាមតាន់ឬមិនតាន់ទទួលយកឬអត់មិនបញ្ហាគឺអញដឹងតែអញ្ចឹងអាអញ្ចឹងមិនថាធម្មជាតិខ្ញុំអាវាមិនក្រោមអាណានេះមិនថាធម្មជាតិបើមិននៅក្រោមគេទេមិនថាធម្មជាតិទេណាប៉ុន្តែនៅក្នុងទស្សនវិជ្ជាមានការបង្កើតពាក្យមួយបំលែងតិចគេបង្កើតពាក្យថាខ្ញុំថាសេគុណកលាបៈយើងដល់ណាហើយអឺច្បាស់សិនខ្ញុំថាស្មាបកស្រ័យស្រាប់ក្នុងក្រុមទស្សនវិជ្ជាខ្ញុំក្នុងសភពុទ្ធសាសនាវិជ្ជាលោកចាស់ណាអង្គណាដែលរៀនយោមណាដែលរៀនគេបង្កើតពាក្យថាអធិធម្មជាតិដែលលើពីនឹងនេះអធិធម្មជាតិឬបើប្រើពាក្យអភិក៏បានដែរអភិធម្មជាតិអធិធម្មជាតិពាក្យអភិអធិនឹងដូចគ្នាបានណាលោកចាស់រៀនបើប៉ុន្តែគេនិយមអធិធម្មជាតិអធិធម្មជាតិនៅក្នុងទស្សនវិជ្ជាគេចង់និយាយពីស្អីខ្ញុំបើវងកញ្ចក់មកតិចណាអាត្មាតបោវងកញ្ចក់វងកញ្ចក់ជន់វងកញ្ចក់យ៉ាងវិញឥឡូវពួកយើងនៅក្នុងវងកញ្ចក់សិនអធិធម្មជាតិគេចង់ដៅគេដឹកគេចង់ដៅថានៅក្នុងโลกនេះមានកម្លាំងមានឥទ្ធិពលពិសេសមានភាពពិសេសមួយដែលវាផុតអំពីអ្វីហ្នឹងឧទាហរណ៍ដូចឥទ្ធិពលរបស់ព្រះបង្កើតគេបង្កើតឯងគេគ្រប់គ្នាចាស់អស់ឯងចេះចាស់ទៅណាខុសគេគ្រប់គ្នាប្រែប្រួលក្នុងពុំតែមួយឯងខុសគេមិនចេះប្រែមិនចេះប្រួលមិនចេះទៅណាអីចឹងណាអ្នកឃើញសាងអីសាងក្នុងដូចយើងអត់ផ្សុកដូចយើងពួយពូននេះអត់ហ្នឹងអញសាងមនុស្សហ្នឹងចេញមនុស្សអត់ផ្សុកណាសាងមនុស្សញោមនិយាយចំអកលេងសើចតិចចំអកឲ្យព្រះតិចបើញោមជាព្រះខ្ញុំបំណាច់ដល់ញោមធុញសង្គមឥឡូវញោមមើលគ្នាឆ្លោះគ្នាយ៉ាងហ្នឹងញោមសាងមនុស្សច្រើនអត់ញោមឥឡូវថាសាងទៅចប់មិនកុំច្រើនពេកផែនដីប៉ុណ្ណឹងហើយសាងមនុស្សឲ្យច្រើនដល់ចង្អៀតមិនសាងតែល្មមបានហើយសាងមកល្មមស៊ីសល់កុំឲ្យឆ្លោះគ្នាបើអាត្មាធ្វើព្រះកង្កងឆ្លាតទីព្រះក្នុងដែរទេបើអញសាងមនុស្សបានអញសាងតែល្មមបានផែនដីអញ្ចឹងមកឲ្យវាដៅគ្នាសាងតែបន្តិចបានហើយកុំសាងច្រើនពេករឿងមួយចេះហើយយើងព្រះណាព្រោះយើងព្រះវាសាច់តែយើងហើយគេមិនហៅអធិធម្មជាតិស្រេចតែអញបើយើងសាងច្រើនក៏សាងតែនោះល្អបានហើយមែនទេសាងទៅពូល្អល្អបានហើយកុំសាងពូទីនមកសាងបេឡារុសសាងពូទីនមកទៅអីអត់ទេសាងឥធ្លាមកទៅសាងទៅពួកណាល្អបានហើយក្នុងសង្គមខ្មែរកុំសាងពលពតឬកុំសាងពួកណាដែលត្រូវជើងជាមួយនឹងបរទេសកុំសាងអំផ្លាញស្រុកឯងចឹងពលពតគាត់ទៅរៀនសូត្រពីលទ្ធិម៉ៅសេនតុងម៉ៅសេនតុងគាត់ធ្វើបដិវត្តប្រទេសចិនគាត់បានសម្រេចប្រជាជនគាត់ច្រើនទូងាប់ខ្លះក៏សល់ច្រើនដែរគាត់ធ្វើទៅវិជ្ជាគេធ្វើត្រូវហើយឯងរៀនសូត្រតាមគេគ្រូធ្វើបានសម្រេចវិញកូនសិស្សធ្វើបានសម្រេចណាធ្វើងាប់ខ្មែរចិត្តអស់បង្ហើយក្រោយគាត់នៅថាងខ្ញុំឆ្លាញ់ជាតិមានណាឆ្លាញ់ជាតិបែរខ្ញុំខ្ញុំគ្រប់គ្នានេះកុំដាក់ Facebook អួតថាឆ្លាញ់ជាតិស្អីខ្ញុំខ្មាស់ពលពតទេតាមពលពតគាត់ប្រាច់មុខបានគាត់ថាគាត់ឆ្លាញ់ជាតិជាងគេគាត់និយាយហើយយើងលើពីគាត់ក្តៅមកឆ្លាញ់ជាតិណាងាប់អស់បណ្ដោ
គាត់និយាយខ្ញុំគាត់ថាគាត់ស្រឡាញ់ជាតិជាងគេជួយយើងមិនដឹងថាចិត្តគាត់គិតមិននេះខ្ញុំសពថ្ងៃបានស្រឡាញ់ជាតិផែពុលពតទេមិនទៅប្រឹងដាក់ទងជាតិខ្មែរពួកគេទេស្ពីទងជាតិស្អីសេអសដាក់ប្រូហ្វាល់អីអត់ទេពុលពតគាត់ផ្ដាច់បាត់ហើយនិយាយលេងទៅចោះខ្ញុំត្រឡប់មកវិញថាបាទញោមបងញោមជាព្រះខ្ញុំរៀនគិតណាការសិក្សាពីគំនិតយ៉ាងចឹងដើម្បីឲ្យយើងទៅលាក់ចោលអារឿងនោះទៅក៏វាជាចំណាញ់ដល់ផ្លូវចិត្តដែរអាញោយរស់នៅពឹងព្រះលបលយកស្អីត្រូវរកឲ្យឃើញដល់ឫសដល់គល់ថាវាអត់មានទេឲ្យវាច្បាស់បានការសម្រេចចិត្តវាច្បាស់ញោមបងញោមនៅទៅសុវិជ្ជសិពលទេនៅតែលោកគិតចឹងថាប្រហែលជាមានស្អីពីក្រៅហ្នឹងជួយជ្រោងយឹតយងឲ្យបោកសំបោកសំហ្នឹងចេញធន់លុំលុំហ៎ចេះចេះទៅតិចទៀតមានស្អីជួយចឹងរបៀបចឹងញោមតាមតសៃសក់គុំត្រូវຕົកដែរត្រូវតែគិតក្បាលខ្លួនឯងនឹងចាំងភោងភោងថាវាគ្មានណាជួយអញទេឲ្យច្បាស់អញ្ចឹងកុំនៅតែលោបគិតថាប្រហែលជាមានខាងនេះខាងនោះជួយអត់មានទេញោមបើខ្ញុំនៅតែបន្សល់ការគិតបន្តិចណានៅតែលោបសង្ឃឹមថាអាចនឹងមានស្អីពីក្រៅជាតួប៉ាហាប៉ាទៅភូតស្អីអឺប្រហែលជាជួយយើងហើយដោយយើងមិនចាំបាច់អីណាញោមមកបើញោមសល់តែកូនគំនិតបន្តិចក៏លីដែរកុំទុកវាត្រូវតបខ្លួនឯងទៅត្រូវដាល់ដាល់ខ្លួនឯងថាគ្មានទេឲ្យវាច្បាស់អញ្ចឹង 100% កុំនៅលោកសង្ឃឹមចឹងយំអត់មានទេអធិធម្មជាតិគេសំដៅយកចឹងប៉ុន្តែវាជាការបង្កើតឡើងដោយគំនិតរបស់មនុស្សតែប៉ុណ្ណោះឯការពិតរបស់វាអត់មានទេយំអធិធម្មជាតិនេះស្អីដែលវាផុតវាបីមិញណាបើនរណាមួយថាអេអានឹងមានមែនយំទៅរកកន្លែងនៅក្នុងមើលឯងបង្ហាញមើលស្អីគេមិនអញចង់មើលតែឯងបង្ហាញរកផតាំងថាស្អីគេដែលឯងអាចបង្ហាញបានថាវាផុតវាបីមិញណាផុតវាអំណាចបីមិញចឹងដែលគួរដាក់ឈ្មោះវាថាអធិធម្មជាតិមើលស្អីគេអត់មានទេបាទមនុស្សនៅតែចាំនៅតែភូតតតគ្នាចាំថាវាមានអញ្ចឹងខ្ញុំវានៅតែមានអាស្អីដែលរួចពីគេរួចពីត្រៃលក្ខណាថិតថេរទៀងទាត់អង្វែងតទៅជានិរន្តរ៍ខ្ញុំបើនិយាយពីកន្លែងនោះអាត្មានិយាយពីអសរសាសខ្ញុំត្រាំបន្តិចពាក្យថានិរន្តរ៍មួយពាក្យថាអមតៈពីរខ្ញុំចំណាំពាក្យថានិរន្តរ៍នេះមួយពាក្យថាអមតៈនេះពីរពាក្យថាអតិទេពនេះ3ពាក្យថាអធិធម្មជាតិនេះ4ពាក្យទាំងអស់នេះខ្ញុំនៅមានតទៀតណាយកតែ4បានហើយគឺមានតែក្នុងខួរក្បាលមនុស្សទេចំណែកតួខ្លួនវាពិតណាដែលតំណាងឲ្យពាក្យនឹងគឺអត់មានទេអាត្មាអូថោអាត្មានិយាយរឿងលេងចុះខ្ញុំអាត្មាចាត់ទុកថាខ្ញុំកូនក្មេងអញ្ចឹងណាអាត្មាមនុស្សចាស់ជាងចេះប្រឌិតរឿងខែភ្លឺណាគួរនិយាយនេះលេងថាពីដើមទុនសាយមានស្នែងហើយស្នែងវាចៅចៅប្រវែងកន្លះម៉ែត្រងោដូចកបីអញ្ចឹងញោមមកយើងចេះតែរៀបរាប់ណាទុនសាយមានស្នែងស្នែងវាអញ្ចឹងហើយក្មេងតែវាទទួលយកពាក្យហ្នឹងហើយវាយកទៅគិតហើយញោមហើយវាគិតវាចាច់រៀងខ្លួនដល់10នាក់ឧទាហរណ៍32នាក់អញ្ចឹងញោមលើពាក្យថ្មខ្ញុំយកទៅគិតរៀងខ្លួនសម័យណាគេតាគាត់និយាយទុនគាត់ធ្លាប់ឃើញទុនសាយមានស្នែងហើយគាត់បញ្យល់ថាទុនសាយវាស៊ីអីវារស់នៅមិនផឹកទឹកមិនខ្ញុំគិតចាច់រៀងខ្លួនហ្នឹងមែនទេ10នាក់គិតចាច់រៀងខ្លួនទឹកដេកផ្ទះវិញទឹកដេកលើក្រែវិញសម័យចេញរៀងខ្លួនចេញរូបហើយបើខ្ញុំចំណាំបានខ្ញុំគូបានទៀតខ្ញុំអាចចំណាំបានខ្ញុំគូបានទៀតសម័យចេញរូបបន្ទាប់មកខ្ញុំគូអូចេះប្រហែលជាវានឹងស្តៀងកបីដឹងស្នែងវានឹងប្រហែលជាចេះដឹងវាស៊ីស្មៅដឹងវាស៊ីអីចឹងវាចេះតែចេះមកអញ្ចឹងហើយខ្ញុំយើងយកពាក្យទៅគិតហើយយើងសាងរូបក្នុងគូក្បាលខ្ញុំដែរដូចដែលខ្ញុំដែរមិនធ្លាប់ទៅលេងកន្លែងណាមួយឬតែគេនិយាយណាទោះបីយើងតែទៅសោះយើងលើតាគេនិយាយវាយើងសម័យដែរថាវាចេះហើយចេញរូបយើងដើរលេងក្នុងខួរក្បាលរបស់យើងមកបែបរបស់យើងទៅអាត្មាចង់ប្រាប់ថារបៀបនៃការបង្កកើតនៃពាក្យទាំង4មិញហ្នឹងគឺតាមរយៈអានឹងតែការពិតរបស់វាអត់មានទេអានិរន្តនេះក្នុងធម្មជាតិនេះគ្មានស្អីមួយនិរន្តទេខ្ញុំដើរលើពាក្យនិរន្តនេះនិរន្តបានន័យថាវាចង់រហូតនិរន្តណាហើយអាចន្ទ្រៃមួយទៀត
អចិន្ត្រៃយ៍និរន្តរ៍ប្រភេទពាក្យហ្នឹងនិរន្តរ៍នេះមួយអមតៈមិនចាស់មិនឈឺមិនស្លាប់នេះពីរអធិធម្មជាតិផុតពីរអំណាចធម្មជាតិនេះបីអាទិទេពអ្នកជាខាងដើមគេដំបូងគេអមុនគេខំច្បូចមាត់ឲ្យគេទុកចិត្តណាដំបូងគេបើយើងទៅសួរណាដំបូងគេហ្នឹងពីណាមកថាដំបូងគេហៅថាអាទិទេពដូចកម្មវិសនាកុហកកូនចៅគាត់ដំបូងគេមានមកក្របក្រោមកោវត្តអត់មុខអត់មាត់ទេមកមុនគេបរោយដំបូងដៃទទេទេបន្ទាប់មកមានអនុប្រាច់ចេញមកកលាបៈមកក្របវិលមកសាងឯងរាល់គ្នាហ្នឹងនងអានងក៏ប្រឌិតដែរប្រឌិតបានធွာទេរងថ្ងៃបើកុំប្រឌិតរឿងនោះបានអីទេតែទេធွာព្រះក៏ដឹងអស់លិញទៅទេធွာព្រះបកក្រាបខ្លួនឯងអស់អញ្ចឹងវាប្រឌិតធွာទេបានទេខ្សែអាត់ទេជាប់ទេហើយវូវូរាល់ថ្ងៃញោមអាទាំងអស់ហ្នឹងមានដែរទទួលស្គាល់ថាមានញោមស្ដាប់ពាក្យតន់ទេមានដែរប៉ុន្តែមានត្រឹមនៅនេះហើយនឹងមានតទៅគឺមានសមោលរបស់វាគឺយើងសម័យតាមវាមានតែប៉ុណ្្នឹងទេទី1មានតែការកំណត់មានតែការគិតរបស់យើងថាវាអញ្ចឹងទី2មានជារូបភាពដែលយើងសម័យវាឡើងតែវត្តមានពិតគឺអត់មានឡើយខ្ញុំមកគិតហេតុផលលេងលេងបើសិនបានលើលោកនោះមានស្អីបដើមទីមុនគេខ្ញុំដេញដោតហេតុផលឲ្យមើលសុកសុកមានមួយមុនគេមិនថាជាស្អីដែរណាកលាបៈដែរកលាបោដែរឬថាព្រះដែរស្អីដែរស្អីសុកសុកមួយថ្លិនមកអញ្ចឹងខ្ញុំឆ្ងល់ទេវាចេញមកតាមរបៀបណាវិញខ្ញុំអាចចងជារូបមុនយកមកនិយាយបានអត់សុកសុកអញ្ចឹងយើងអង្គុយឆ្ងល់មកហើយតែមិនវាអញ្ចឹងខ្ញុំហើយគំថាព្រះព្រះថាយ៉ាងដែរអីពុទ្ធសាសនានិយាយរឿងដល់ដែរអត់ទេខ្ញុំវិខរូបណាក៏ដែរឲ្យទៅទទួលព្រះបព្វព្រះអង្គដល់ចម្រើនតែភពលោកនោះមានខាងដើមខាងចុងទេសត្វលោកមានចំនួនកំណត់ទេដំបងដៃគេស្អីគេបែបហ្នឹងគឺបដិសេធហើយជាការសួរមិនត្រូវមិនមែនសួរឲ្យមិនចង់ឆ្លើយទេគឺជាការផ្ដើមសួរមិនត្រូវក្នុងធម្មជាតិនេះឥតមានអីដាច់ពីគេទេមានតែប្រតិកគ្នាទាំងអស់ដូច្នេះមិនត្រូវបង្កើតថាស្អីមុនគេទេគ្រប់យ៉ាងជាបច្ច័យដល់គ្នានឹងគ្នាខ្ញុំឃើញពាក្យព្រះដែលព្រះអង្គម្ដែងពាក្យថាបដិច្ចសមុប្បាទនេះមានន័យថាមួយកើតឡើងតាំងនៅបែកធ្លាយអាស្រ័យមួយទៀតកើតឡើងតាំងនៅបែកធ្លាយទោះប្រើពេលប្រមាណដោយអាស្រ័យគ្នានឹងគ្នាបដិច្ចបដិច្ចប្រពាក់ប្រតិកគ្នាប្រតិកទៅប្រតិកមកដោយអរដ្ឋាណាមេណាទេអត់មានសុកសុកទី1តែបកកើតទី1មានទី2ហើយមនុស្សត្រូវមានទី1នោះតែបកកើតទី1បានអញហ្នឹងហើយទី1អញលើក្បាលឯងវាចេញតាមកលាហ្នឹងហើយបើយើងសួរតើសួរទី2ចុះទី2មិនទៅប្រអងឲ្យទី2អញ្ចេះអញបកកើតទៅណាទី3អញ្ចេះទី4ចុះបើសិនបើណាមួយថ្លើមធំខ្ញុំចង់ដឹងថាមុនទី1ស្អីគេអានោះខឹងបើខ្ញុំសួរសួរអីអញ្ចឹងខ្ញុំតាមទាន់អត់ក្នុងធម្មជាតិនឹងវាអត់មានអញ្ចឹងទេវាអត់មានអាមកក្របក្រោមកោមុនគេអញ្ចឹងទេនងរកកលាតានងទៅបាច់សួយផ្សេងសួរតានងឯងដឹងមកពីណាថាមកក្របមុនគេក្រោមកោឯងដឹងមកពីណាមើលឯងបកស្រាយហេតុផលឯងមើលវាមកពីណាហេតុបច្ច័យយ៉ាងម៉េចស្អីទៅជាសហធរវានងស្អីទៅជាហេតុទីផលនងថាអត់ទេមានអធិយាកុំសួរអត់ប្រយោជន៍មានដោះសារអញ្ចឹងព្រោះវាខុសក្បួនតន់ឥឡូវយើងទុកទៅនឹងម្ដុំអាក្រន់ចង់បញ្ជាក់ណាបែបអសរសាសថាអាពាក្យទាំងអស់ហ្នឹងទោះបីថាវាមិនពិតប៉ុន្តែដើម្បីប្រយោជន៍ដល់ការតំណែងនេះក៏គេប្រើទៅដោយសារមនុស្សយល់ខុសអញ្ចឹងក៏បង្កើតពាក្យហ្នឹងដើម្បីប្រើទៅអូថោដោយអាត្មាបដិទ្ធរឿងថាទៅផ្សាយមានស្នែងហ្នឹងពាក្យហ្នឹងវាចេះតែនៃទៀនណានៃទៀនហ្នឹងវាចេះផ្សព្វផ្សាយពេញផែនដីទៅគេសរសេរជាសភៅរឿងទុនផ្សាយមានស្នែងវណ្ណកម្មរបស់អាត្មាណាអាត្មាត្បូងអាត្មានិយាយលេងទេអាត្មាថាទុនផ្សាយមានស្នែងអាត្មានិយាយលេងដែរគេនិយាយឲ្យក្មេងៗតាមភូមិស្ដាប់ទៅដល់ពេលអានោះវាតគ្នាពេញភូមិថាគេចងក្រងគេទៅសេវាមានបែបផែនទៅបោះពុំជាសភើទៅ
ដល់ពេលរមមុខរមមាត់ឃើញក្មេងៗជាន់ក្រោយវាយកទៅជាសិក្សាក្នុងសាលារៀនទៅវាធ្វើជាការបិទបាត់ទៅនោះខ្ញុំរឿងព្រះរឿងអីហ្នឹងកើតទីវាអញ្ចឹងតែវណ្ណកម្មឥណ្ឌាហ្នឹងទៅជាហិណ្ឌូទៅជាមានអតិទេពសាងលោកសាងអីហ្នឹងគឺគេតសេអញ្ចឹងនៅឃើញតសេលេងអញ្ចឹងមានរឿងគួរតសេតសេហើយក៏ចាញ់អញ្ចឹងទៅតែបកស្រាយបានទេកាលណាយើងបកស្រាយខ្លាំងពេកទៅព្រះថាយើងជាថ្លាខ្ញុំទាន់ត្រឹងដែរឥឡូវត្រឡប់វិញអាត្មាចង់និយាយច្បាប់អពាក្យថាស្ថិរភាពតាមពិតទៅគឺចង់និយាយថាវាមិនមែនឈ្នះធម្មជាតិទេវាមិនមែនឈ្នះអំណាចត្រៃលក្ខទេតែចង់និយាយថាវាតាំងនៅបានយូរដែរអ្វីដែលអាត្មាចង់និយាយដល់អ្នកប្រាប់អ្នកស្ដាប់ថារបស់ស្អីមួយផលស្អីមួយផលស្អីមួយខ្ញុំស្ដាប់ឲ្យតន់ណាផលស្អីមួយធွာស្អីមួយដែលវាតាំងនៅបានយូរវាត្រូវតែគោរពទៅលើលក្ខខណ្ឌឬឋិតនៅក្រោមរូបមន្ត4យ៉ាងមានន័យថាបើជាលទ្ធផលស្អីមួយដែលវាតាំងនៅបានយូរអង្វែងណាលោកថាគោរពលក្ខខណ្ឌ4យ៉ាងហ្នឹងឥឡូវអាត្មាលើកជាតួយ៉ាងឧទាហរណ៍ថាការជួយជាតិមាតុភូមិខ្ញុំធ្វើស្រែធ្វើចម្ការវាបានផលបានស្រូវមកប៉ុន្តែវាមិនប្របាក់ប្រមាណប៉ុន្តែការធ្វើស្រុកទេមួយឲ្យវាត្រឡប់ពីអំណភាពឲ្យមកជាភាពរុងរឿងវិញវាជារឿងពិបាកវាធំឧទាហរណ៍ថាអញ្ចឹងណាផលមួយដែលវាកើតឡើងបានហើយវាតាំងនៅបានយូរប្រទេសមួយដែលវារុងរឿងហើយរុងរឿងបានយូរសាសនាមួយដែលវារុងរឿងហើយរុងរឿងបានយូរសមាគមពួកគណៈមួយឬស្អីដែលវាធំដុំហើយនៅបានយូរខ្ញុំវាត្រូវតែគោរពច្បាប់4យ៉ាងហើយបានច្បាប់ទី1មេត្រាទី1គឺការរួបរួមខ្ញុំតាមពិនិត្យមើលខ្ញុំស្ដាប់ពាក្យអាត្មាខ្ញុំតាមពិនិត្យមើលខ្ញុំដែរឃើញស្អីណាមួយដែលជាលទ្ធផលធំដុំឯកើតចេញពីចលករមួយពីរអត់ខ្ញុំដែរឃើញលទ្ធផលធំដុំណាមួយកើតចេញពីមនុស្សមួយគ្រាប់ពីរគ្រាប់ឬចលករមួយពីរមកតសៃពីរតសៃអត់ខ្ញុំដែរឃើញទេក្នុងធម្មជាតិហ្នឹងអើនិយាយខ្លួនស្ដាប់និយាយថាប្រទេសមួយដែលឃើញដែរទៅជារុងរឿងបានណាដែលសារមានតែមនុស្សម្នាក់គត់ជាអ្នកជ្រោម្នាក់ឯងដែរមានចឹងដែរខ្ញុំក្នុងឡុងដែរមានចឹងដែរដែរមានលទ្ធផលធំដុំអាលើអាត្មានិយាយឧធរលេងៗឧធរដូចប្រាសាទកោវត្តអញ្ចឹងឬក៏ស្ថាបត្យកម្មណាមួយដែលស្អីជាវត្ថុធំដុំដែលយ៉ាងចាត់ទុកថាវាអស្ចារ្យវាគ្រាន់បើដែលវាកើតចេញពីអំពើរុញច្រានរបស់មនុស្សតែម្នាក់របស់សកម្មភាពទូចតែ2 3គ្រាប់ដែលមានយ៉ាងអត់នោះសាសនាមួយដែលតាំងនៅបានយូរអាស្រ័យតែលោកមួយគ្រាប់សង្គមជាតិមួយរួចផុតអំពីហើយនិភពមកជារុងរឿងកំតកើស្មើមុខស្មើមាត់គេដោយសារមនុស្សមួយគ្រាប់ក្រៅក្នុងសក្តិខ្ញុំដែរឃើញដែរក្នុងធម្មជាតិនឹងដែរមានយ៉ាងអត់ដែរឃើញផលធំដុំណាមួយដែលវាកើតឡើងហើយតាំងនៅបានយូរបន្តវេនបានយូរនោះដោយប្រះចាក់ការរួមរមអត់អត់មានទេខ្ញុំអត់មានទេយើងអាចកិនគូបែបរូបវិជាកណិតវិជាបានលេងដូចថ្មមួយដុំធំអញ្ចឹងបើវាទម្ងន់ខ្លាំងវាមិនមែនម្នាក់រុញកើតទេខ្ញុំវាតោះច្រើននេះមិនរុញកើតវាអញ្ចឹងអាត្មាក៏ប៉ុន្តែចង់និយាយថាអ្នកគ្រូនេះចាប់ឲ្យតន់ណាលទ្ធផលមួយធំដុំជាស្អីក៏ដោយដែលវាកើតឡើងហើយតាំងនៅបានយូរវែងណាមិនមែនយូររហូតដល់ផុតត្រៃលក្ខទេដែលវាចេះតែអញ្ចឹងបានយូររុងរឿងបានយូររុងរោចបានយូរភ្លឺស្វាងបានយូរមុំបានយូរវាត្រូវតែគ្រប់លក្ខខណ្ឌ4យ៉ាងឲ្យបានទីមួយគឺការរួបរวมឥឡូវយើងលើកតែប្រទេសមួយយកមកនិយាយប្រទេសមួយដែលធ្លាប់តែយ៉ាប់ហើយទៅជាស្ដារឡើងមកវិញបានហើយទៅជាប្រទេសដែលគ្រាន់បើមានសន្តិភាពស្ថិរភាពមានសុខុមាលភាពបានយូររុងរឿងបានយូរអង្វែងដែលវាកើតចេញអំពីម្នាក់ពីរអ្នកធ្វើទេខ្ញុំឥឡូវកុំនិយាយដល់ប្រទេសណាច្បិចយកមកនិយាយបានតែគណៈបកមួយខ្ញុំដែលវាជោគជ័យដល់ត្រាដូចតាមមកគ្រាប់ជាអ្នកដុតដៃដុតជើងដឹកចំមុខតែម្នាក់ឯងហើយក្រៅប៉ុណ្ណឹងចាំមកតាមទៅរួចទេ
វាអត់ទេខ្ញុំអង្គការមួយសមាគមមួយសាលារៀនមួយសាសនាមួយក្រុមពួកគណៈមួយដែលថាធ្វើទៅឲ្យបានលទ្ធផលធំនោះប៉ុន្តែកើតចេញតែមកគ្រាប់ពីគ្រាប់ទេទៅរួចដែរខ្ញុំយកគណៈបកក្នុងស្រុកខ្មែរហ្នឹងឲ្យប្រជាតបតៃចំចំតែម្ដងអត់មានទេទាំងអស់នោះខ្ញុំនេះថាថាយ៉ាងថានិយាយប្រមាថចុះខ្ញុំដើម្បីឲ្យយល់ទៅនឹងបានតោះខ្ញុំមកនិយាយគ្នាពីរឿងប្រជាតបតៃតិចអាត្មាហ៊ានថាក្នុងស្រុកខ្មែរយើងដែលថាប្រជាតបតៃកុំថាឲ្យដល់អ្នកកាន់ណៃឬមិនតាន់កាន់សូម្បីតែគណៈបកគណៈបកដែលបកកើតមានស្រុកខ្មែរហ្នឹងដែលហៅថាប្រជាតបតៃអត់មានទេប៉ុន្តែយើងច្រឡំតែប៉ុណ្ណឹងយល់បាទអាត្មាលើកផ្លូវអារម្មណ៍យកមកនិយាយតិចអូថោថាដូចបន្ទប់អាត្មាអង្គុយហ្នឹងវិជាផ្ទះរបស់ញោមរាល់គ្នាយើងមានគ្នា40នាក់តាមអាត្មាអង្គុយ41ផ្ទះមែនណាពេលអាត្មាឧទាហរណ៍ចឹងតោះញោមដាក់អារម្មណ៍មែនថាផ្ទះមែនណាដូចញោមនៅក្នុងផ្ទះញោមចឹងញោមពេលញោមនៅផ្ទះដូចថាញោមត្រឹមនាមជាបងជាប្អូនជាគ្រួសារធម្មតាចឹងញោមដែលមានអារម្មណ៍ខ្លាចអ្នកនៅក្បែរយើងអត់ខ្លាចលក្ខណៈថាខ្លាចក្នុងអារម្មណ៍ខ្លាចក្នុងនាមថាគេជាម្ចាស់ខ្លួនអីចឹងខ្ញុំដែរមានអារម្មណ៍ហ្នឹងបើជាផ្ទះយើងជាសមាជិកគ្រួសារណាដែរខ្ញុំដែរខ្លាចយ៉ាងគាត់យើងអាចនឹងគោរពយើងអាចនឹងក្រែងរឯងយើងអាចនឹងខ្មាស់អៀនយើងអាចនឹងភ័យព្រួយយើងអាចនឹងភ័យខ្លាចពេលដែលយើងធ្វើខុសអីចឹងប៉ុន្តែចង់និយាយថាជាប្រកក្តីតើសក់សក់យើងទៅខ្លាចអ្នកដែលជាសមាជិកក្នុងគ្រួសារហ្នឹងគាត់ខ្ញុំក្រែងចិត្តរឿងអីវិញក្រែងផ្ទះញោមដែរខ្ញុំក្រែងចិត្តរឿងអីវិញបើញោមជាភ្ញៀវវិញខ្ញុំឥឡូវអាត្មាឧបមារឿងខ្ញុំភ្ញៀវវិញដូចថានឹងផ្ទះអាត្មាចឹងអង្គុយសាប់មានភ្ញៀវមកលេងញោមធម្មតាយើងជាភ្ញៀវយើងចូលទៅផ្ទះគេទោះបីថាគេចិត្តតលាយគេបើកបេះដូងគេទុកយើងដូចសាច់ញាតិអីក៏ដោយខ្ញុំគេនិយាយបើកថាបងឯងចង់ធ្វើអីធ្វើទៅគ្នាឯងដែរទោះជាយ៉ាងនឹងក៏ដោយនៅតែមានកូនអារម្មណ៍មួយគឺថាអញមិនមែនចាប់ផ្ទះទេគេជាចាប់ផ្ទះអញត្រូវតែក្រែងគេឬស្ដាប់គេខ្លាចគេយកមកបើយើងជាម្ចាស់ផ្ទះទាំងអស់គ្នាស្មើគ្នាមិនហេតុទេបានយើងត្រូវខ្លាចខ្ញុំហោះឥឡូវខ្ញុំមើលមិនថាការដឹកនាំអីមិនថាគណៈបកអីដែលបង្កើតឧត្តមប្រជាធិបតេយ្យប៉ុន្តែពេលដែលខ្ញុំចូលរួមខ្ញុំនៅមានអារម្មណ៍ហ្នឹងអត់នៅមានហ្នឹងដឹកចំោះមេអញដឹកចំោះមេអញដឹកចំោះនេះមេទូលគេទៅលើក្បាលទៅស្ដាប់ធម៌លោកក៏យ៉ាងដែរខ្ញុំតាមពិតការសំដែងធម៌របស់ធម្មកថាក៏ត្រូវគោរពគោលការណ៍ប្រជាធិបតេយ្យដែរមិនត្រូវឲ្យគេមិនត្រូវឲ្យគេអ្នកស្ដាប់ហ្នឹងមកត្រូវខ្លាចខ្លួនទេបរិញ្ញយូយូទៅគេខ្លាចជាម្ចាស់របស់ខ្លួនណាចង់និយាយចឹងធម្មកថាហ្នឹងលោកម្ចាស់ហ្នឹងគឺបោះកណាហើយណាបបលកណាទៅណាក៏បានដែរណាជាព្រះហើយទូលឲ្យសពថ្ងៃស្ដាប់ធម៌សច្ចៈគ្រូផងចាស់គ្រូនេះចាស់គ្រូនោះញោមញោមវាសំរឹកលោកទៀតចូលចិត្តធ្វើគ្រូរបស់គេផងអារឿងគេហៅយើងខត់ឈ្នះមិនថាបើណាអាចចូលចិត្តដើរតួជាម្ចាស់របស់គេនោះយូយូម្ដងធោះយូបានមកក្រុមមកក្រុមគេនៅពីក្រោយដឹកតាណាដឹកក្រុមដឹកតាណាដឹកក្រុមអញ្ចឹងញោមមើលស្រុកយើងខ្ញុំចាស់ស្ដាប់ធោះក៏ត្រូវគេដឹកចំោះក្មេងៗដែលវាមិនស្ដាប់ធោះក៏មានអាយដលវាដឹកចំោះដែរមិនឃើញសពថ្ងៃគេឆ្លោះគ្នាព្រោះអាយដលគេវ៉ាន់ដាដេវីតអើយដឹកស្អីទោះបីថាគាត់ទាំងពីរអ្នកនោះក៏អាចគាត់អាចធ្វើប្រយោជន៍ខ្លះដែររឿងជួយអ្នកទុនជ្រាយឬនាំមុខមាត់ខ្លះរឿងវប្បធម៌សិលធម៌ដល់សង្គមឬក៏នាំឲ្យខ្មែរហ្នឹងត្រូវបានគេស្គាល់លើโลกណាយើងមិនលុបចោលទេគាត់ទៅជ្រៀងស្រុកគេទេគេដឹងថាប្រទេសណានោះអាអ្នកចម្រៀងវាស្រ័យថាអញខ្មែរវណ្ដាខ្មែរដល់ពេលគេដឹងថាអូខ្មែរមានប្រទេសដែរអញស្មានយួនយកបាត់ហើយអត់ទេនៅមានតាខ្មែរហ្នឹងនៅទន្លេសាបអង្គរវត្តហ្នឹងវាយ៉ាងដែរ
យោមនិយាយលេងសើចដូចមែនមែនដូចលេងសូម្បីតែហ្វីលីពីនអាខ្មៅខ្មៅក្បែរយើងមិនទៅរងរឿងប៉ុន្មានខ្ញុំស្គាល់ហ្វីលីពីនអត់ហ្វីលីពីនมันឆ្ងាយប៉ុន្មានខ្ញុំនៅកើតយើងខ្ញុំហែលទឹកតែបន្តិចដល់ទៅខ្ញុំពិសិដ្ឋហ្វីលីពីនมันឆ្ងាយពីយើងប៉ុន្មានអាស៊ីនោះចំណេះដឹងក៏មិនមែនលើសយើងមុខមាត់ក៏មិនស្អាតជាងយើងសេដ្ឋកិច្ចក៏មិនណាស់ណាជាងយើងដែរតបក៏មិនខ្លាំងជាងយើងដែរហ្វីលីពីននោះហើយប្រទេសក៏មានពុកពើពុកលួយច្រើនដែរដូចទៅទេឡើងក្រុងរៀងឯមុនប្រទេសដែលប្រទេសហ្វីលីពីនរបស់អ្នកបដាល់ប៉ាគីអៅណាសូម្បីតែហ្វីលីពីនធ្វើដូចខ្លួនឯងមកពីអឺរ៉ុបធ្វើដូចខ្លួនឯងមកពីលោកខាងលិចឬមកពីអាហ្វ្រិកណាឬវាឆ្ងាយដែរស្គាល់ខ្មែរមកវឹកមុនអត់ស្គាល់ខ្មែរអញ្ចឹងខ្មែរប្រទេសអីវិញខ្មែរអត់ស្គាល់ខ្មែរខ្ញុំគិតមើលហើយវាតារាផងវាមិនស្គាល់ខ្មែរខ្ញុំគិតថាតារាមួយទាំងមូលខ្ញុំដែរលេង Facebook មិនដែរស្ដាប់ប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងស្អីអត់ស្គាល់ខ្មែរអត់ស្គាល់ខ្មែរទេមានតែខ្មែរយើងលើឆាកអន្តរជាតិនឹងថាសូនថាអញ្ចឹងបើនិយាយពីមុខមាត់តិចថាអាត្មានិយាយចេះតែប្រអប់ចោះខ្ញុំត្រូវទូស្គាល់ការពិតបានយើងដឹងថាយើងវាយ៉ាងម៉េចខ្ញុំត្រូវដឹងខ្លួនថាខ្មែរយើងនៅលើឆាកអន្តរជាតិយើងដូចសូនអញ្ចឹងដូចលេខសូនគេដើរចូលយើងដើរចូលភ្លុកលេខសូនប៉ះហោងដើរចូលភ្លុកអត់ប៉ះលេខ1លេខ2គេដើរទៅប៉ះដើម្បីដើរចូលទៅផុតក្បាលផុតជើងហីលេខសូនសូម្បីតែពួកប្រទេសក្បែរហ្នឹងមិនទាំងស្គាល់ឯងផងប្រហែលជាប្រវត្តិសាស្ត្រគេផ្លែងតែដឹងខ្ញុំប្រវត្តិសាស្ត្រគេបំលែងយកពេលខ្លះដឹងប្រវត្តិសាស្ត្របរទេសខ្លះដឹងឯងដឹងថាខ្មែរយើងមានប្រទេសទេខ្ញុំកុំថាតែសម័យហ្នឹងណាសម័យដែលជួនណាត់នៅក៏ធ្លាប់មានរឿងយ៉ាងដែរលោកអ្នកប្រាជ្ញប៉ុណ្ណឹងទៅលេងប្រទេសឥណ្ឌាមេសាសនាឥណ្ឌាអត់ស្គាល់ខ្មែរលោកនិយាយពីកម្ពុជាអត់ស្គាល់ដល់ពេលដែលជួនណាត់ថាបើមិនស្គាល់ទេមើលកន្លែងណាមានប្រាសាទអង្គរវត្តមានទន្លេសាទៅអូគាត់អស្ចារ្យគាត់ទៅហ្នឹងហ្នឹងអូគេហៅខ្មែរអត់ដឹងស្មានបោះថៃនឹងយួនខ្ញុំខ្ញុំគាត់មើលយើងនៅក្នុងអត់ដឹងបែរនៅក្រៅគេប្លោកមុខមាត់បាត់ហើយថាបោះគេខ្ញុំមើលទៅថៃសពថ្ងៃប្លោមក៏វត្តរបស់ខ្មែរអប្សរារបស់ខ្មែរលខោនខោលរបស់ខ្មែរនេះបោះថៃច្រឡំណាក៏វត្តថៃសិហនគរនៃណាថៃអប្សរាថៃលខោនខោលថៃប្លោមដាក់រូបបន្តិចទៅអីទៅស្រាប់ថៃអស់ហើយបរទេសគេស្គាល់ថាថៃអញ្ចឹងទៅគេដឹងថាយើងមានគេដឹងថាខ្ញុំមានលើពិតប្រកបតែខ្ញុំញោមអាសេចក្តីសំខាន់របស់អតសញ្ញាណជាតិគឺដើម្បីប្រយោជន៍អីបើអាត្មានិយាយទៅហាក់ដូចជារឿងលេងសើចហ្នឹងអតសញ្ញាណជាតិមានប្រយោជន៍ដើម្បីកុំឲ្យគេច្បាច់កយើងខ្ញុំតើប្រយោជន៍នៃអតសញ្ញាណជាតិគឺស្អីអតសញ្ញាណជាតិមានប្រយោជន៍ច្រើនយ៉ាងប៉ុន្តែបណ្ដាលប្រយោជន៍ទាំងអស់ហ្នឹងគឺមានមួយគឺថាដើម្បីកុំឲ្យគេច្បាច់កយើងហើយតែបន្តថាចំខ្ញុំអាត្មាឧបមានិយាយឧបមាថាញោមតូចទាបជាងគេដើម្បីកុំឲ្យគេរោរឿងញោមឬថាពេលគេរោរឿងញោមយើងវាទុកគេមិនឈ្នះវាទោះយើងស្រែកជួយខ្ញុំផងយើងតូចគេកកយើងទៅច្បាច់កកន្លែងងឹតណាយើងវាច្រានគេមិនឈ្នះមានស្រែកជួយខ្ញុំផងខំប្រឹងស្រែកប្រាប់គេប្រាប់ឯងក្បែរខាងគេដឹងថាអញរស់ដែរអញមានដែរដល់ពេលយ៉ាងប្រងបើតែមួយប្រងទៅធ្វើបាបអាសេងសេងទៅមើលមកអីធ្វើបាបគេមិនអីវាក្រែងគេអញ្ចឹងដូចគ្នាខ្ញុំប្រទេសតុនខ្សោយបើគ្មានយោធាគ្មានសេដ្ឋកិច្ចគ្មានតំណែងការទូតល្អទេតើតមានវប្បធម៌ហ្នឹងគង់វង្សច្បាស់ហើយនៅតែផ្សាយគេដឹងបានឲ្យគេដឹងលឺមិនដើម្បីឈ្នះគេទេមិនដើម្បីគេទទួលយកយើងតែគេទទួលស្គាល់ថាអញតន់ងាប់ទេកុំយកដីអញកុំទាត់កុំបាត់អញនៅរស់តើដូចកម្ពុជាក្រោមទៅបីបាត់អំណាចរបស់ខ្លួននៅតែស្រ័យកម្ពុជាក្រោមនៅតែមានអញ្ចឹងដែរថាតវ៉ាហ្នឹងគឺមិនឲ្យគេបាត់ហ្នឹងបើគេនៅទទួលស្គាល់បានថាអេកម្ពុជាក្រោមនៅមានពលរដ្ឋគេរស់ដែរណាគេម្ចាស់ដីឯងធ្វើបាបគេមិនវាបានប៉ុណ្ណឹងដែរប្រទេសតូចកាចក៏តែយ៉ាងដែរខ្ញុំខំស្រែកជាមួយគេនោះយកអតសញ្ញាណធ្វើទៅបង្ហាញដើម្បីគេទទួលស្គាល់ថាវាមានវត្តមានដែរកុំលុបវាតែបើយើងមិនឈ្នះឈ្នះប្រដឹងនឹងទៀតប្រឡំប្រឡំលុបមក
អាពីរគ្រឿងបឡំឡំលោកឯងចោលបាត់អេដងមានមកពីណាទេខ្មែរហ្នឹងបងប្អូនញោមណាគិកកផឹកត្រាមួយគ្នាបឡំឡំលោកឯងចោលបាត់នឹងហើយប្រយោជន៍តាក់សញ្ញាជាតិគេលោកញោមដឹងណាក្មេងក្មេងបឡំលោកគសួរចូលបងប្អូនពរនីពីប្រយោជន៍នៃតាក់សញ្ញាជាតិខ្មែរប្រយោជន៍នៃតាក់សញ្ញាជាតិខ្មែរគឺដើម្បីកុំឲ្យគេច្បាច់កយើងបើគ្រូណាដាក់បន្ទុកខុសប្រាប់អាត្មាជេរគ្រូនឹងម្ដងប្រយោជន៍គាត់គឺអញ្ចឹងខ្មែរយើងតាក់សញ្ញាខ្មែរហ្នឹងមានយកទៅឲ្យគេត្រេកអរណាណាគេត្រេកអរឯងទៅបង្រេចមួយណាគេណាគេមកទទួលខ្មែរឯងហ្នឹងយើងត្រូវរងរឿងដោយសម័យនគរដេកសម័យទៅយើងលែងមានសម័យមហានគរទៀតហើយក៏មកដេកសម័យតែខ្មែរយើងផ្សាយទៅពេញសកលលោកខ្លះជាខ្មែរដូចមុនហ្នឹងវាគ្មានទៀតទេបន្តែតែខំប្រឹងផ្សាយហ្នឹងដើម្បីក៏ដើម្បីថាអាយើងរក្សាលំនឹងរបស់យើងកុំឲ្យបាត់តែប៉ុណ្ណឹងដើម្បីគេទូស្គាល់យើងព្រោះយើងសុំតែមកសក់ទេកុំឲ្យបាត់អញ្ចឹងឆ្លើយទៅប្រយោជន៍នៃអត្តសញ្ញាណជាតិខ្មែរគឺដើម្បីគេកុំឲ្យបាច់កយើងត្រូវរក្សាវាទុកអ្នកណាដែលលុបបាត់វាហ្នឹងស្មើនឹងលុបបាត់ខែលការពារខ្លួនណាអញ្ចឹងត្រូវទុកខ្ញុំអាណាសំគូទុកទៅទុកហើយដូចភាសាអញ្ចឹងប្រយ័ត្នតែមិនទៅសេះភាសារបស់ខ្លួនទៅសេះរបស់គេយូរយូរទៅគេចោតលេងលេងមានខ្មែរបែណាឯងមើលឯងមើលស្រុកនឹងមានអសរខ្មែរមិនបែណាឯងថាខ្មែរអង្គឯងណាសរអត់មានទេអឺវ៉ៃអត់មានសរមែនអេខ្មែរគឺនេះនេះអត្តសញ្ញាណមើលមើលរបាំប្រពៃណីវាមានពីណាអត់ផងហ្នឹងស្លៀកខោស្អីដូចតែគេដែរមានដែរឃើញលើឆាកឯណាមានអាណាក្នុងក្រសួងមានស្ថាប័នមានការសរសៃណាអត់ផងហ្នឹងឯថាស្រុកខ្មែរមានប្រពៃណីខ្មែរណាដើមមើលឃើញតែផ្លាកស្រាផងហ្នឹងឃើញតែវ៉ាន់ដាងដេវីតកាត់សក់ដូចមនុស្សឈួតមានខ្មែរណាឧទធរយ៉ាងចោះថាគាត់តិចពួកគាត់ឆ្លុះនេះពីដាក់ហ្នឹងខ្ញុំគិតមើលប្រយោជន៍អត្តសញ្ញាណជាតិខ្មែរគឺយ៉ាងហ្នឹងញោមមកត្រឡប់មកវិញអាត្មាចង់និយាយថាលទ្ធផលមួយធំដុំណាដែលវាតាំងនៅបានយូរបានវាអាស្រ័យការរួបរวมញោមมันអាចផុតអានឹងបានទេបើញោមមិនគោរពច្បាប់នឹងទេគឺមិនបានទេបើជាលទ្ធផលកប៉ិកប៉ុកធ្វើស្រែធ្វើចំការរកស៊ីមករស់មករស់ឬញោមធ្វើអីកប៉ិកប៉ុកនេះអើបាច់រកគ្នារកពួកអីទេអាចង់ចង់នោះប៉ុន្តែមិនថាជាការងារណាដោយការងារណាទេឲ្យតែបង្កើតបានជាលទ្ធផលធំដុំត្រូវតែគ្រប់ច្បាប់ទីមួយត្រូវតែបង្រួមបង្រួមកុំថាការដឹកនាំជាទាំងមូលខ្ញុំសូម្បីតែគណៈបកក៏ដោយហើយគណៈបកនឹងស្រុកយើងនេះទាំងដឹកនាំដីអាត្មានិយាយដោយត្រង់ថាអត់ទាន់មានប្រជាធិបតេយ្យពេញលេញទេមិនថាទាំងស្រុកទេបើជាប្រជាធិបតេយ្យពេញលេញត្រូវតែមានធៀបសំខាន់4យ៉ាងមិនអាចខានបានទី1អរំប្រជាធិបតេយ្យទី2ការគោរពសិទ្ធិទី3អំណាចក្នុងដៃទី4ការចែកផលប្រយោជន៍ដោយស្មើមុខស្មើមាត់កាលណានិយាយពីប្រជាធិបតេយ្យគឺត្រូវតែមានអា4នឹងមិនខានដាក់មួយបានទេស្រុកមួយដែលចែកផលប្រយោជន៍មួយបានច្រើនមួយបានតិចស្រេចតែវាចែកណាមិនមែនប្រជាធិបតេយ្យទេស្រុកមួយមានអំណាចដែរប៉ុន្តែអំណាចនឹងមានទៅលើជនខ្លះជនខ្លះទៀតប្រើបានគេក៏វល់យកអស់មិនមែនប្រជាធិបតេយ្យទេស្រុកមួយមានសិទ្ធិដែរអញមានសិទ្ធិយេអញមានសិទ្ធិយោអើខ្ញុំខ្វះអីខ្ញុំតេរតេរខ្ញុំកាត់បេចមួយគឺទៅសេះខ្វះអីសិទ្ធិរបស់ខ្ញុំខ្ញុំសេះផតពីវិញខ្ញុំដេកណាទៅវិញបិចមួយសិតរស់រៀនមានជីវិតអញណាតែសេដាក់ជាងមកផ្លិចបន្ទាប់ពីរស់ហើយមិនទៀតសិតរកាស៊ីសិតស៊ីតែអញកើតមិនស៊ីឯងមកអញស៊ីមិនអើសិតស៊ីចប់អញកើតមកកន្លែងណាទទួលយកវប្បធម៌ទទួលយកគេមរតកដូនតាទាំងហ្នឹងសិតទទួលយកគេមរតកគេចៃរដ្ឋធម្មនុញ្ញណាអាចទទួលយកមរតកដូនតាអញ្ចឹងទៅអត់សិតអីទៀតសិតមានសេរីភាពសិតរើសគូសកលសិតទទួលកាន់យកសាសនាបដិសេធសិតចូលរួមសិតអីសិតមកកំភ្លុកសិតហើយនឹងសិតដែលរដ្ឋធម្មនុញ្ញចែកឲ្យទៀតសិតអីខ្លះអីខ្លះញោមអាសិតក៏សិតមែនហើយប៉ុន្តែបើប្រើវាកើតទេមិនហៅតែសិតសិតវាមានមែនខ្ញុំមានបាត់ទេ
សូត្រធូធូអសស្អីអន្តរយន្តសិទ្ធិសិទ្ធផុយផុយចឹងប៉ុន្តែបានដែរដើម្បីដឹងថាញោមមានសិទ្ធឬអត់គឺត្រូវរកប្រយោជន៍បានអំពីសិទ្ធនឹងញោមប្រសិនបើនៅតែរកប្រយោជន៍បានអំពីសិទ្ធនឹងមិនថាសិទ្ធនឹងប្រើបានហើយបើញោមរើតែនៅតែរកផលប្រយោជន៍អំពីសិទ្ធនឹងបានមានថាញោមកំពុងមានសិទ្ធពិតប្រាកដហើយតែបើញោមសូត្របានសភើមានចែងតែរកផលប្រយោជន៍អំពីសិទ្ធនឹងបានមិនថាជាបាត់សិទ្ធស្រួលយល់អត់ញោមខ្លះដឹងថាខ្លួនបាត់សិទ្ធឬអត់ទេហើយគាត់ចាញ់អាភិកោសនាគេបន្លប់គេថាឯងបាត់សិទ្ធពេលណាឯងមើលក្នុងរដ្ឋធម្មនុញ្ញមកគេចែងមកកំពុងអើវាចៃមែនអញដឹងតែអញមើលសភើឃើញដូចតែគ្នានឹងប៉ុន្តែអញប្រើវាមិនកើតរកផលប្រយោជន៍វិវាទបានវាមានតែចែងកន្លែងណាគេនិយាយទេបើទៅ Facebook សិតអីខ្លះបើខ្ញុំខ្ញុំវាយតពីសិតមកភ្លុះសិតនេះសិតនោះប៉ុន្តែខ្ញុំរកប្រយោជន៍វិវាទបានអត់ក្នុងសង្គមមួយមានការចែងពីសិតរាប់ឈ្នះប៉ុន្តែរកប្រយោជន៍វិវាទបានទេមិនមែនសិតទេជាពិសេសអាទី1អារម្មណ៍ប្រជាធិបតេយ្យបើខ្ញុំនៅទទួលគេជាព្រះណាមេអញត្រូវតែខ្លាចគាត់ដើមមិនត្រូវស្ពះទេញោមមកប្រជាតៃឃើញតែប៉ុណ្្នឹងគឺលែងមានហើយញោមហើយយើងចម្លែកអត់ញោមដែលស្រុកគេគេថាមិនកូននាយករដ្ឋមន្ត្រីស្រុកគេគេដើមមួយពលរដ្ឋគេគេចាប់ដៃដូចធម្មតាម្ល៉េះញោមហ่ะមិនគេនឹកឃើញធ្វើយ៉ាងសត្វបានចង់មកទេប៉ុន្តែដោយសារគេបង្រៀនពលរដ្ឋគេឲ្យទៅជាបាក់ភ្នំយ៉ាងយូរហើយគ្រប់គ្នាគេទទួលស្គាល់កន្លែងហ្នឹងគេយល់ដឹងតែហ្នឹងគេអនុវត្តមកយូរហើយបានវិបាកភ្នំទៅចំដល់ពេលយើងសោកសោកថាទេយើងប្រទេសប្រជាតៃទៅខ្លាចគេអីខ្លាចមិនបាញ់វាដែរមានកំណត់ភ្នំកំណត់មិនខ្លាចហ្នឹងផងយ៉ាងវាត្រូវធម្មតានឹងហើយតែញោមឲ្យស្រួលស្ដាប់បើញោមនៅតែមានរងថាព្រះណាទោះបីតែក្នុងបាក់ក៏ដោយមេនោះមេហេស្ដាប់គាត់មេទោះបីថាត្រូវដេញដោលត្រូវសួរមានរងថាវិទាស់ទេត្រូវតែនេះដោយនៅតែហេតាមគាត់មេឈ្នះអីសាច់លើគាត់ខ្លាំងអីជាងគាត់ហ្នឹងតែទៅលៀបហ្នឹងវាថេះហើយវាគ្មានប្រជាបតីទេញោមមើលថាបាក់គ្មានស្នាប្រជាបតីវាវិស័យប្រជាបតីឥឡូវវាកាត់ព្រះបាត់ហ្នឹងអាណាចេះជាងអញហ្នឹងអញហ្នឹងល្ងងជាងឯងអើតើកាលើតឯងហាប៉ុណ្ណោះគ្មានវិជាប្រតិអាចទេវាគុំមនុស្សផ្ដាច់ការតាំងបយូរក៏បឡប់គេទៅវិជាតៃស្អីវាគេអាលីខសលទេវិជាប្រតិយើងជាបងប្អូនបងប្អូននេះអញព្រះឯងធ្លាក់លើមេឃមកអញក្រោមជើងឯងហ្នឹងបងប្អូនស្អីនងនងរបៀបញោមដែរញោមហើយញោមដែរឥឡូវក៏បាច់និយាយប្រទេសមួយទាំងមូលណាក៏បាច់និយាយពិភពលោកក៏និយាយលទ្ធផលធំដុំនិយាយតែបាក់និយាយតែពួកនិយាយតែក្រុមមួយបង្កើតបានជាលទ្ធផលធំដុំមួយយូរអង្វែងតែវាកើតចេញពីម្នាក់ចេញជាតួឯកដឹកយ៉ាងកើតអត់ញោមដែលឃើញស្អីមួយដែលជាលទ្ធផលធំដុំវាទៅមុខហើយសាប់មានតួឯកតែម្នាក់វាអាចមានក្នុងរឿងណារឿងគឺជារឿងហើយរឿងគឺកលៃហើយដូចរឿងទេអញ្ចឹងរឿងទេវិញគាត់ញាក់សពភ្នែកគាត់ដួលងាប់ដែរទេណាព្រោះផ្លុំខ្យល់នេះភ្នំមួយប៉ើងអើវាមានយ៉ាងម៉ែនទីក្តីព្យាយាមកប៉េកប៉ុកផ្ដើមចេញពីមនុស្សម្នាក់ពីរនាក់ជាតួឯកសារលទ្ធផលមួយធំដុំកើតឡើងមានក្នុងរឿងខ្ញុំតែការពិតអត់មានទេនេះជាច្បាប់បើប្រះចាក់ការស្មារការរួមប្រងគ្នាគឺអត់មានទេអត់មានលទ្ធផលធំដុំទេខ្ញុំអាតំណឹងអាត្មានិយាយនឹងដើម្បីកុំឲ្យខ្ញុំរំពឹងថាតើសាសនាមួយអាចទៅមុខបានអាស្រ័យអ្នកដឹកចំណោះណាមួយអត់នោះដូចគ្នាអញ្ចឹងខ្ញុំកុំចេះតែមានអារម្មណ៍បង្អែកលើโลกខ្ញុំសង្ឃឹមលើឫគុណហើយកុំបង្អែករឿងប្រទេសជាតិកូនចង់ដែរសង្ឃឹមលើគាត់នោះហើយកុំសោះខ្ញុំផ្អែកណាផ្អែកខ្លួនឯងពេលដែលយើងដឹងថាត្រូវផ្អែកខ្លួនឯងចាប់ផ្ដើមដឹងថាតើខ្លួនអញនៅក្នុងពេលហ្នឹងសមល្មមនៅអញ្ចឹងវាត្រូវដឹងថាត្រូវធ្វើអីទៀតតែបើខ្ញុំមានរងផ្អែកគេខ្ញុំមិនធ្វើអីខ្លួនឯងទេតែប៉ុណ្ណានៅប៉ុណ្ណឹងដូចដើមអញ្ចឹងត្រូវបន្ថែមអីដូចខ្លួនឯងក៏អត់មានបន្ថែមដែរតែប៉ុណ្ណាប៉ុណ្ណឹងត្រែលហើយអង្គុយតែរងចាំព្រះដឹកប្រទេសឲ្យយកមកត្រូវគោរពលក្ខខណ្ឌទី1ថ្មនិយាយទៀតថាមិនដែលឃើញលទ្ធផលធំដុំណាមួយខ្ញុំពិចារណា
มันអាចឃើញលទ្ធផលធំដុំណាមួយកើតចេញអំពីចលករដឹកមុខគេតែម្នាក់ពីរនាក់ទេឬថាក្រុមមួយពួកមួយដែរប៉ុន្តែនៅតែមួយដឹកដដែលទេវងដែរមិនមែនមិនវងណាវងដែរប៉ុន្តែវងនោះគឺមួយដឹកដដែលទេវងដឹកចំណុះបែបនោះស្មើមួយដែរទេខ្ញុំមួយដែរអានៅរត់រីគ្នាក៏មួយអាគុំក្បាលចូលគ្នាប៉ុន្តែមួយនេះជីតួឯកនឹងមុនគេក៏មួយដដែលខ្ញុំដែរឃើញមួយឯណាទៅធ្វើផលធំដុំបានលើលោកនោះវាខុសក្បួនខ្ញុំកត់រូបបែបរូប9ដោយបែបគណិតដោយថ្មមកដុំតែយើងប្រើកម្លាំងប្រមាណបានរុញទៅបើថ្មប៉ុនដាក់ដៃយើងលើនេះឯងទៅមកចុះបើប៉ុនភ្នំយើងប្រើកម្លាំងប្រមាណមួយមិនកើតធម្មជាតិនឹងវាអញ្ចឹងខ្ញុំអ្វីដែលអាត្មានិយាយនោះថាច្បាប់ធម្មជាតិគាត់ថាបានទេបើមិនគ្រប់លក្ខខណ្ឌនឹងកើតជោគជ័យទេការដឹកនាំវត្តអារាមមួយក៏យ៉ាងដែរបាននិយាយមួយកូនសិស្សដែរជួបគ្នាចង់ឲ្យវត្តមួយមានការរៀនសូត្រថាឯងដឹកចំមកទេម្នាក់តែមួយគត់អត់រកគ្នាអញ្ចឹងទៅមួយទេអត់ដាច់ដាច់ខាតខ្ញុំអត់ដាច់ខាតកុំលោកសង្ឃឹមថាវាអាចដែរអត់ដាច់ខាតកុំសង្ឃឹមវាសោះព្រោះវាខុសធម្មជាតិខ្ញុំប្រឆាំងព្រះប្រឆាំងមេឃប្រឆាំងដីបានតែហាមប្រឆាំងច្បាប់ធម្មជាតិលោកសឺមកអីគាត់និយាយណាបើដាក់ពីរឿងចិត្តគេនិយាយគេថាប្រឆាំងព្រះប្រឆាំងអីបានតែកុំប្រឆាំងព្រំលិខិតប្រឆាំងណាបានតែកុំប្រឆាំងព្រំលិខិតឥឡូវយើងទុកថាច្បាប់ធម្មជាតិប្រឆាំងអីក៏បានដែរតែកុំប្រឆាំងក្បួនធម្មជាតិខ្ញុំមិនដែរមានលទ្ធផលធំដុំណាមួយកើតចេញពីម្នាក់ពីរនាក់រុញទៅតែឯងទេប្រទេសមួយក៏យ៉ាងដែរនេះខ្ញុំសាសនាមួយក៏យ៉ាងដែរពួកគណៈក្រុមមួយក្រុមហ៊ុនមួយគ្រួសារមួយគ្រួសារវាក៏ពេកបុកពេកណាគណៈបកមួយសមាគមមួយវងមនុស្សមួយវត្តអារាមមួយពួកអ្នករៀនធម៌មួយអាស្រ័យតែមួយហ្នឹងទៅមួយឆ្កួយព្យាយាមឯក្រៅមិនងចាំជ្រោកពីក្រៅអញ្ចឹងញោមអាត្មាចំណាំបានថានៅក្នុងបត្រៃបិដកធម្មកថាមានច្រើនណាប៉ុន្តែពេលដែលលោកសំដែងធោះលោកមិនដែលប្រសល់បរិស័ទនៅពីក្រោយទេខ្ញុំលោកមិនដែលប្រសល់បរិស័ទថាអូលោកម្ចាស់របស់អញស្ដាប់ធោះលោកអងរក់មិនដែលមានសោះមកដល់ពេលលើហ្នឹងតែសំដែងធោះមានសិស្សព្រលាមមានក្រុមខាងនេះក្រុមខាងនោះស្អប់តែអញ្ចឹងបងនិយាយហ្នឹងឲ្យខ្ញុំនិយាយទាំងអស់គ្នាខ្ញុំទៅស្ដាប់លោកណាក៏ដោយខ្ញុំកុំបង្កើតទម្លាប់បែបហ្នឹងហើយលោកអ្នកសំដែងក៏កុំបង្កើតទម្លាប់បែបហ្នឹងដែរអាវប្បធម៌នៃការដឹកចំមុខគេទាំងវងហ្នឹងគួរទៅតាត់ចោលទៅព្រោះវាមិនដែលបានសាងលទ្ធផលធំដុំអីទេហើយវាបង្កតការឆ្លោះបំណោះខ្ញុំមើលតែតារាចម្រៀងក៏វាឆ្លោះគ្នាដែរពេលដែលវាស្រូបទាញយកទឹកចិត្តក្មេងៗបានឲ្យទៅជាអាយដលអាយអីរបស់គេហ្នឹងទៅដល់ពេលអាយដលពីគ្រឿងវិជុលក្បាលគ្នាហ្នឹងឯងគ្មានដឹងមុខដឹងមាត់អីសោះជុលនេះដែរដល់ពេលពួកជ្រុលនិយមពួកញុះញង់វាបង្កើតថែមទៀតតែប្រាំងអញខាងនេះអញខាងនោះស៊ីជូផងអីផងលោកយើងក៏ទៅស៊ីជូដែរលោកអងនោះរុស៊ីជូគេថាអូដេវីតហើយនឹងវ៉ាន់ដាហ្នឹងបើប៉ះអាត្មាវិញអត់ដល់អាត្មាទេស៊ីជូគេយ៉ាងដែរយកឡាច់អីយ៉ាងទៅគេគេកើតយ៉ាងហ្នឹងអត់អត់បើកើតពេលវេលាឆ្លុះនេះលេងប្រកាន់នេះលេងខាងនេះខាងនោះលេងសើចលេងសើចយូរទៅមែនតើទៅលក្ខណៈវងវងកីឡាក៏បែបវងវងណាបាល់ទាត់ក៏បែបវងវងលេងហ្គេមក៏បែបវងវងអាថាយ៉ាងហ្នឹងវងណាស្ដាប់ធោះតារាចម្រៀងថាវងក៏ដាក់ប៉ាក់ថាវងដល់ពេលមកស្ដាប់ធោះនៅវងទៀតចាស់គ្រូកានេះកានោះខ្ញុំបើថាកុំចាស់គ្រូអីញោមល្មមមមណាទោះបីញោមទន្លាប់មាត់ឬហៅដោយគ្រប់អីក៏ដោយបន្តែកុំសាងវាក្នុងអារម្មណ៍ថាមានពួកមានគណៈចំកុំយកចិត្តនៅក្រៅគេខ្ញុំនៅពីក្រៅគេខ្ញុំទទួលបានស្អីខ្ញុំដើរច្រាស់ខ្ចល់អញ្ចឹងហើយខ្ញុំនៅពីក្រៅគេខ្ញុំទទួលបានស្អីមកនិយាយលេខសោចតិចមិញខ្ញុំចំណងដើរដើរស្មើគ្នាទៅមិញខ្ញុំចំណងដើរពីក្រៅគេចឹងខ្ញុំស្អុយទេខ្ញុំចំណងលើគេជន់ចឹងលោកមិនតែជន់អីខ្ញុំបើតែអាចចំណងទូលកុំទូលខ្ញុំហើយលោកកុំឲ្យគេទូលតែអញ្ចឹងពួកគណៈទៀតហើយថាចូលរួមរឿងសង្គមចាស់ពួកគណៈរត់មករកធွာមករកអាមស្ដាប់លោកនៅទៅពួកដែរអ្នករៀនអភិធម្មសាគ្រូនេះគ្រូនោះបើថាមែនគ្រូខ្លួនឃើញមុខគេថាមែនគ្រូអញផងស្ដាប់អីមែនទេមែនគ្រូយើងផង
ដឹងស្អីថាពេលអ្នកកាន់ការនយោបាយពួកគណៈទៅវាចែកដាក់ក្នុងសង្គមវាត្រូវតែអញ្ចឹងពុទ្ធសាសនាគឺជាសាសនាដែលរំលែងនៅពួកគណៈហ្នឹងហើយរំលែងអាការប្រកាន់អញ្ចឹងហើយអាយនៅតែពួកដែរដឹងស្អីទេអភិធម្មស្អីស្អីអ្នកអភិធម្មគេគ្រូនេះគ្រូនោះខ្ញុំឲ្យអ្នករៀនគ្នាយើងហ្នឹងនៅក្នុងនោះមានគ្នាយើងថាគ្នាយើងចុះក៏បាញ់មានពួកអត់មានពួកអីក៏មកដល់ប្រាប់អូនោះបោកនោះខាងកណាឲ្យមានខាងនេះអត់ស្គាល់ណាជួបុកឯខាងកណាមិនមែនអត់ទេអាត្មាមានខាងខ្ញុំឯងណាតែស្គាល់ទេខាងណាផងក៏មកកើតអញ្ចឹងតែខ្ញុំវាគ្មានបានស្អីក្រៅតែពីស៊ីចូលនឹងប៉ោងទេយូរយូរទៅវាកើតតែពួកកណានោះមើលមុខគ្នាមិនត្រូវឯងមិនសមតិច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 ជុកញោមអាគ្រោះថ្នាក់ដែលវាកើតឡើងភ្លាមភ្លាមវាជាទៅឆាប់ដូចញោមមុតដៃមុតជើងអញ្ចឹងមុតអាយ៉ាក់ខ្វោកហូរឈាមប៉ុន្តែជាប៉ុន្តែលឿនញោមប៉ុន្តែរោគណាដែលកើតចេញពីអីមុនតិចតិចមុតរុកដីហុយចូលកញ្ចក់ចូលអីអេះមុខអេះមាត់ហែកសាច់ប៉ះនេះប៉ះនោះទៅពេលកើតម្ដងនោះមហារិទ្ធអាស្អីដែលមកសឹមសឹមដល់ពេលវាទៅជាធំដុំក៏លបបាក់តលាក់ដែរណាអាការប្រកាន់អញ្ចឹងក៏ពេលកប៉ុកពេកប៉ងយើងត្រួតមើលវាដល់ពេលវាឡើងធំបាក់តលាក់ណាមិនចង់វិញទៅអញ្ចឹងកុំអីខ្ញុំលក្ខណៈស្មារតីអត់មានលោកអញលោកគេណាទេយូរយូរដូចខ្មាស់គេថាចូលរឿងរឿងសង្គមរឿងបាក់រឿងពួករកស៊ីទៅវាត្រូវតែបាក់ពួកដល់ពេលមកដល់ឡើងធោះអាថាលោកអញលោកគេអញ្ចឹងទៀតហ្នឹងស្អីទៅស្អីប្រហើយវ៉ាខ្ញុំបាក់ខ្ញុំនឹងច្បាប់ទី1ណាมันអាចអត់ពួកគណៈបានទេខ្ញុំលោកតែមានការរួមរុំមានតែមេត្រាទី1ក៏គ្រប់គ្រាន់ដែរមេត្រាទី2អាស្អីដែរមករួមរុំគ្នាហ្នឹងតើតែជាលក្ខណៈបដិជ្ជសមុបបាទលក្ខណៈជាបច្ច័យដល់គ្នានឹងគ្នាដែលហៅថាជាបច្ច័យដល់គ្នានឹងគ្នាបើន័យថាវាសហការគ្នាយ៉ាងល្អវាមានអត្តពលដល់គ្នានឹងគ្នាខ្ញុំស្អីដែលវារត់រោគ្នាបើវាអត់មានងាំប្រតិកគ្នាទេអាត្មាឧទោសតាមរៀបដៃពីររត់រោគ្នាអញ្ចឹងបើមួយអត់មានងាំណាអានេះក៏អត់មានងាំអត់តែកជាគ្នាអញ្ចឹងវាអត់ប្រយោជន៍ទេខ្ញុំដូចរៀបដៃប្រឈរអញ្ចឹងរៀបដៃប្រឈរវាគ្រាន់នៅគិគ្នានឹងប៉ុន្តែវាអត់មានងាំទេវាអត់ជាបច្ច័យដល់គ្នាទេច្បាប់ទី2អារត់រោគ្នានឹងទៀតសោតតោះតើវាប្រខាំគ្នាអញ្ចឹងច្បាប់ទី2គឺជាបច្ច័យដល់គ្នានឹងគ្នាខ្ញុំរួមរោមគ្នាបានហើយប៉ុន្តែបើសិនជាខ្វះការផ្សារភ្ជាប់ឥឡូវអាត្មានិយាយទៅពីពួកចុះនៅក្នុងសាសនានឹងមានបរិស័ទខាងលោកនិងមានបរិស័ទខាងខ្វះគ្រាន់តែជួបគ្នាគ្រាន់តែមាននាមថាវងវងប៉ុន្តែអ្នកទាំងពីរនឹងអត់ផ្សារដល់គ្នាខ្ញុំក្រហមក៏ត្រូវមានងាំដែរលោកក៏ត្រូវមានងាំដែរតើស្អីទៅជាងាំក្នុងទីនឹងលោកផ្ដល់ប្រយោជន៍ដល់ក្រហមក្រហមក៏ត្រូវផ្ដល់ប្រយោជន៍ដល់លោកដែរញោមអាលោកឈឺឆ្អាលក៏ហោះលោកអាចរុករឿងដៅដល់ក៏ហោះបាននិយាយបញ្យលក៏ហោះបានក៏ហោះក៏អាចរុករឿងដៅដល់លោកបានដែរខ្ញុំគ្រាន់ថាមានលក្ខខណ្ឌនិងភាពសមរម្យញោមក៏ត្រូវយល់ដឹងនៅក្នុងរឿងវិខុសងដែរហើយក៏ត្រូវតែជួយទឿនសតិត្រូវតែជួងវិខុសងដូចគ្នាឈឺឆ្អាលរុកលើកដូចគ្នាដែលលោកត្រូវតែឈឺឆ្អាលញោមដូចលោកសាងងាំទុកអញ្ចឹងណាដើម្បីប្រតិកមួយញោមញោមក៏ត្រូវមានអានឹងដែរបន្តគ្នាការឲ្យប្រយោជន៍មិនមែនតែលោកឲ្យតែញោមធម្មយ៉ាងខ្ញុំត្រូវឲ្យប្រលោកដែរមិនមែនទៀមទាណាប៉ុន្តែវាជាធម៌ចងមនុស្សពីខុសសោកការឲ្យដែលសមរម្យបំផុតត្រឹមត្រូវបំផុតមានការឲ្យធម៌ឲ្យពយលអ្នកស្រុកឲ្យអីខ្លះហើយនៅមានរឿងដែលត្រូវឲ្យច្រើនទៀតតោះតើឲ្យទៅឲ្យមកខ្ញុំគេហៅថាជាបច្ច័យដល់គ្នានឹងគ្នាមិនគ្រាន់រត់ចូលគ្នាតែអត់មានងាំដល់គ្នាអត់ជាបច្ច័យដល់គ្នានឹងគ្នាគឺមិនគ្រប់មេត្រាទី2ញោមដូចយើងទល់ឈើអញ្ចឹងខ្ញុំទល់ឈើពីរតាំងនៅអត់ខ្ញុំឈើពីរដែលខ្ញុំយកដាក់ទល់នេះវាតាំងអត់អត់នេះដូចព្រោះតែបើខ្ញុំដាក់3អាចោដាក់4រត់ទៅឆោដាក់5រត់ទៅឆោទោះជាយ៉ាងហ្នឹងក៏ដោយបាទ4និង5ហ្នឹងដាក់ហ្នឹងអត់មានស្អីចងទេងាយដួលទៀតទោះគ្រាន់ទល់ធម្មតាអញ្ចឹងទោះតែមានស្អីមានខ្សែចងដោតកដាលតាក់វា
បានទីមួយច្បាប់ទី2ទោះតែជាបច្ច័យដល់គ្នានឹងគ្នារឿងសាសនាក៏ដោយអ្នកញោមរឿងសង្គមក៏ដោយឥឡូវមិញអាត្មានិយាយរឿងសាសនាសុទ្ធណាឥឡូវនិយាយពីរឿងសង្គមជាតិសង្គមជាតិសាសនាញោមអាចបើយើងនិយាយពីសង្គមសាសនាយើងគិតថាម៉េចទុកពុទ្ធសាសនាដោយដែលឡែកអញ្ចឹងឯងអ្នកខ្លះមានគំនិតថាម៉េចរៀនធម៌យូរទៅពុទ្ធសាសនាមិនពាក់ព័ន្ធរឿងនយោបាយទេញោមអាចខ្ញុំគ្រាន់តែបកកើតគំនិតនឹងភ្លាមខ្ញុំរំលាយជាតិបាត់ហើយខ្ញុំទុកឲ្យវាមួយឆ្វេងតែឯងដូចឈើពេអញ្ចឹងខ្ញុំទុកឲ្យវាមួយឈរតែឯងវាឈរកើតអត់យើងដកសាសនាជាដូចខ្ញុំនិយាយអាពីអាកំពុងអតិចផងខ្ញុំនិយាយពីនេះចេញពីគ្នាខុសច្បាប់អត់ទី1ខុសច្បាប់ទី1គឺមិនរួមរងទី2ខុសច្បាប់ទី2នេះគឺវាអត់ប្រតិកគ្នាអញ្ចឹងរឿងសាសនាត្រូវជួងជាតិរឿងជាតិក៏ត្រូវតែជួងសាសនាដែរមិនអាចអត់គ្នាបានទេខ្ញុំពុទ្ធសាសនាយើងតាំងនៅបានតាំងនៅក្នុងប្រទេសសន្តិភាពខ្ញុំពុទ្ធសាសនាតាំងនៅក្នុងប្រទេសដែលអត់មានរឿងស្ដាប់ធម៌យល់ធម៌បានមានពេលអនុវត្តបានប្រើប្រាស់ជីវិតឲ្យសមរម្យមានពេលសមថៈកម្មដ្ឋានរកមគ្គរកផលបានក៏តតប្រទេសហ្នឹងពលរដ្ឋសមរម្យដែរណាញោមមើលសម័យពលពតសម័យកលយុគមើលតើមានពុទ្ធសាសនាពីណាប្រទេសឥណ្ឌាជាដែនដីកើតពុទ្ធសាសនាដល់ពេលពួកថ្មឡើងកាន់កាប់ប្រទេសបដូររដ្ឋនឹងបាត់ទៅប្រទេសមានសង្គ្រាមពុទ្ធសាសនាមានមកប៉ុណ្ណាហើយសត្វព្រះរហន្តទេផងសម័យនោះញោមគិតមើលអញ្ចឹងបើយើងរៀនសូត្រនៅក្នុងពុទ្ធសាសនាថាបើយើងយកវាមិនឲ្យស៊ីមួយសង្គមផងចេះតែយល់ឃើញហាងឬកតិសង្គមផ្សេងរឿងការដឹកនាំផ្សេងច្បាប់ឲ្យដឹងច្បាប់សាសនាឲ្យដឹងច្បាប់សាជាតិឲ្យដឹងជាតិសាសនាឲ្យដឹងសាសនាមិនពាក់ព័ន្ធគ្នាទេអត់យំទេខ្ញុំអានឹងហៅថាមិនគោរពច្បាប់ធម្មជាតិហើយតែមិនគោរពហើយគឺអលីហើយបើវាមានពីរហើយត្រូវតែឲ្យវាប្រតិកគ្នាអញ្ចឹងបានទេថាទឿនដល់ទីខ្ញុំបើញោមរៀនមានការយល់ដឹងអីកតិក្នុងសាសនានឹងត្រូវយកទៅបញ្ចូលក្នុងជាតិហើយកតិនៅក្នុងជាតិសង្គមក៏ត្រូវមកកែលម្អនៅក្នុងសាសនាដែរមានពេលខ្លះអ្នករៀនធម៌ក៏ពិតមែនប៉ុន្តែដល់ពេលកតិសង្គមវាអត់មានចេញទៅជ្រុលគ្មានប្រយោជន៍សោះផ្លែកផ្លែកភ្លាវយូរយូរទៅនាំតែរឿងទៅវិញវាមិនអាចអត់គ្នាបានទេខ្ញុំពុទ្ធសាសនាយើងអាចតាំងនៅបានទេពុទ្ធសាសនាដែលយើងថារុងរឿងបានតាមលក្ខខណ្ឌដែលហៅថារុងរឿងដែលថាវាផ្សាយទៅបានច្រើនវាមានអ្នកយល់ដឹងត្រូវវាមានអនុវត្តបានល្អនឹងហៅរីចម្រើនចុះបើប្រទេសមានរឿងអាកន្លែងឈរខ្ញុំយើងកុំតាន់គិតថាយើងធ្វើអីយើងគិតថាបើយើងឈរកើតកុំទាន់ទៅថាបើខ្ញុំឈរអញ្ចឹងខ្ញុំធ្វើអញ្ចេះផងអញ្ចេះផងកុំទាន់គិតដល់នឹងគិតថាបើឯងឈរកើតនៅបើយើងឈរខើតផងតែយើងទៅធ្វើស្អីយើងទៅនិយាយផ្លែផ្កាស្អីបើគុលវាអត់មានផងអូផ្លែល្អផ្កាល្អគុលល្អអឺស្លឹកល្អមែកធាងល្អកុំនិយាយអានោះកន្លែងឈរឈរកើតផងនេះពុទ្ធសាសនាវារួងរឿងឯណាខ្ញុំបើប្រទេសមានរឿងខ្ញុំមើលសម័យពលពតកុំនិយាយពីរឿងចេះតែចោតបរទេសណាថាបកករឿងស្រុកខ្មែរខ្ញុំមើលតែសម័យខ្មែរក្រហមមានពីណាមកខ្ញុំសម័យស្រុកទេមានរឿងមានពុទ្ធសាសនាពីណាមានព្រះរហន្តពីណាអត់មានទេមានសោតាសកតិមានអ្នកបដិបត្តិភាវនាពីណាអត់មានទេគឺអត់ថ្មងត្រង់តំណឹងបង្ហាញឃើញថាវាមិនអាចអត់ជាតិខ្ញុំហើយជាតិមួយដឹកនាំដែលអត់មានធွာទៅជាមួយតើវានេះស្អីខ្លះទៅខ្ញុំខ្ញុំគាត់ថាពួកមន្ត្រីរាជការមិនសមគួរដល់ធွာអញ្ចឹងតើណាសមគួរដល់ធွာបលិធានសមគួរដល់ធွာតើណាសមគួរដល់ធွာខ្ញុំឥឡូវអាត្មាលើកទៅធွာមួយតើបលិធានអាចប្រះចាក់ធွာបានទេមិនអាចទេតែប្រះចាក់លេងហ្មងតើស្អីទៅជាធွာរបស់បលិធានគឺភាពស្មោះត្រង់ខ្ញុំច្បាប់ក៏ច្បាប់ឲ្យចែងក៏ចែងខ្ញុំឯងគ្មានភាពស្មោះត្រង់ឯងលួចតែខូចរហូតខូចគ្រប់តែស្ថាប័នខូចគ្រប់តែកន្លែងមិនវើពុកពេញប្រទេសទេខ្ញុំដែលយើងវាមិនវើវឹងបានថាម្នាក់ហ្នឹងនៅវាមិនទាន់ខូចខ្ញុំវានៅតែស្មោះត្រង់នេះខូចត្រូវយេទេទោះបីមានខូចខ្លះក៏វាមិនច្រើនដែរអាអ្នកត្រង់វាច្រើនជាងយកមកក៏ព្រោះថាអ្នកត្រង់អ្នកគោរពទៅលើគោលការណ៍ត្រង់វាច្រើនជាងបានស្រុកយើងវានៅខ្ញុំរឿងពុកអលួយរឿងខូចវាអីហ្នឹងវាមានហើយប៉ុន្តែវានៅតែជាអ្នកស្មោះត្រង់ទេខ្ញុំត្រូវដឹងណាត្រូវពិចារណាត្រង់ហ្នឹងផងរឿងខូចរឿងខលក្នុងស្រុកហ្នឹងរឿងបន្លំលួយរត់រឿងអីឬពុកអលួយហ្នឹងវាមានមែន
តែវាមិនច្រើនដល់អ្នកត្រង់ទេបើមិនដូច្នោះមិនប្រទេសតាំងនៅបានទេខ្ញុំអាខូចឬវាខូចហើយប៉ុន្តែអ្នកត្រង់វាច្រើនជាងមន្ត្រីដែលវាត្រង់ច្រើនជាងមន្ត្រីដែលគោរពភាពស្មោះត្រង់តើពួកគេប្រកាន់ធម៌អត់ធម៌នោះគឺអានោះខ្ញុំធម៌មានសោតទេធម៌គឺគោលចំហនោះគោលចំហថាទេអញទៅយករបស់គេវិញអញជាមន្ត្រីដាក់បម្រើប្រយោជន៍សាធារណៈអញទៅយករបស់គេមិនអញទៅលុបមិនបច្ចុប្បន្នចែកអញ្ចឹងអានេះអានេះទ្របរដ្ឋទេអានេះទ្របបុគ្គលឯកជននេះនេះទ្របរបស់អញគឺប្រាក់ខែបំណាច់មន្ត្រីរាជការគឺនេះតើសិទ្ធិរបស់អញមានប៉ុណ្ណេសិទ្ធិដែលរដ្ឋផ្ដល់ឲ្យត្រូវធ្វើតាមច្បាប់មានប៉ុណ្ណេអំណាចតัวខ្លួនមានប៉ុណ្ណេអំណាចពលប្រសិទ្ធមានប៉ុណ្ណេអំណាចតាមផ្លូវច្បាប់មានប៉ុណ្ណេក៏ព្រោះតែគោរពអញ្ចឹងតើខ្ញុំដែលយើងព្រមព្រៀងគ្នាថាធ្វើអញ្ចឹងហើយយើងត្រូវតែធ្វើអញ្ចឹងអត់ខុសពីនឹងគេថាគោរពឬស្មោះត្រង់ចំពោះគោលចំហខ្ញុំខ្ញុំមកភាពស្មោះត្រង់តើជាធម៌ទេខ្ញុំភាពស្មោះត្រង់តើជាសិលទេខ្ញុំថាសិលស្អីគេសិលដូចរឿងចិនហ្នឹងឯងសិលចេញពីដៃទេសិលទោះអាចេះសូត្របាណាទេបាតាវេរមណីអញ្ចឹងហៅថាសិលអញ្ចឹងខ្ញុំភាពស្មោះត្រង់ហ្នឹងហើយជាសិលខ្ញុំប៉ុន្តែមិនមែនស្មោះនឹងបុគ្គលឬស្មោះនឹងវត្ថុទេមិនមែនឲ្យតែការស្មោះនឹងបុគ្គលស្មោះនឹងវត្ថុហៅថាសិលទេខ្ញុំស្មោះនឹងបុគ្គលយ៉ាងម៉េចឧទោខ្ញុំស្មោះមេញោមអញ្ចឹងទោះមេញោមខូចមិនក៏ដោយដឹងតែពីតាមគ្រប់អាចង់ឯងគេប្រើទៅធ្វើអីក៏ដោយណាខូចខលជាមួយដែរគេថាស្មោះដែរមិនមែនស្មោះទេអានោះថាឆ្កែញោមអ่ะបើគ្រាន់តែចេះតែបើគ្រាន់តែចេះតែតាមមេរបស់ខ្លួនយ៉ាងស្អិតណាហៅថាស្មោះត្រង់ដែរឆ្កែវាស្មោះដែរហើយតាមពិតគេថាការងុកងុលដែរមិនស្មោះត្រង់ទេញោមក្នុងនាមជាកូនចៅគេដែលថាស្មោះត្រង់មិនតែយើងស្មោះនឹងរឿងដែលយើងគួរធ្វើនេះឬដែលយើងថាគួរធ្វើយើងស្មោះនឹងអាហ្នឹងអ្នកបើម្ចាស់យើងធ្វើសមរម្យយើងក៏ស្មោះនឹងម្ចាស់នឹងផងបើម្ចាស់យើងមិនខកអីផងសួរថាយើងទៅក្បត់គាត់យ៉ាងម៉េចអាហ្នឹងគេថាស្មោះនឹងម្ចាស់ដែលខ្ញុំស្មោះនឹងអ្នកឯងបងឯងពូឯងឬមេឯងមិនមែនព្រោះមកពីបងឯងជាមេទេតែមកពីបងឯងមិនគួរឲ្យខ្ញុំក្បត់ពូគាត់ក៏ខកអីផងក្បត់មិនការងារនឹងត្រូវត្រូវខ្ញុំទៅពៀនមិនដែលថាស្មោះស្មោះអញ្ចឹងតែខ្ញុំដែលហៅថាស្មោះស្មោះនឹងគោលចំហត្រូវទេមិនមែនស្មោះនឹងមនុស្សទេខ្ញុំមែនថាខ្ញុំស្មោះណាមេខ្ញុំឲ្យខ្ញុំទៅធ្វើល្អខ្ញុំធ្វើបើមេខ្ញុំឲ្យទៅខ្ញុំទៅសម្លាប់ក៏ញាក់ភ្នែកខ្ញុំទៅហ្មងប្រឆាំងមួយមនុស្សប្រផែនដែរខ្ញុំដឹងតែពីទៅហៅថាស្មោះដែរមែនទេខ្ញុំគេហៅថាឆ្កែរបស់មេឯងឆ្កែទេមានស្មោះទេស្មោះជាធម៌ល្អឯងមានធម៌ពីណាស្មោះជាសិលឡាខ្ញុំភាពស្មោះត្រង់ជាសិលរបស់មនុស្សភាពស្មោះត្រង់ជាសិលរបស់មនុស្សអូថោខ្ញុំតាំងចិត្តថាម៉េចអញមិនសម្លាប់គេទេគ្រប់គេសម្លាប់គេមិនសាប់គេចង់រស់អញក៏ចង់រស់ដែរនេះជាគោលការណ៍ដែលត្រូវគោរពអញចង់រស់ចាណាទៅគេក៏ចង់រស់វាអញសម្លាប់គេយ៉ាងម៉េចទៅអញត្រូវតែគោរពគោលចំហហ្នឹងគេហៅថាស្មោះហើយហ្នឹងខ្ញុំស្មោះនឹងគោលចំហបែបហ្នឹងមែនខ្ញុំងប់ទៅក្នុងវត្ថុងប់ទៅក្នុងបុគ្គលហៅថាស្មោះទេខ្ញុំគាត់នឹងស្មោះហ่าបើឲ្យគេឲ្យធ្វើអីក៏ធ្វើដែរតាមតែមួយហ្នឹងទេញោមអាចដូចតែឆ្កែទេវាចាប់ក្លិនយើងបានវាឃ្លានអាហារទៅយើងវាមិនអាចអត់យើងបានមិនវាចេះតែតាមយើងញោមញោមវាយវាពោពោវាស្រែកអូយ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 អីឆ្កែណាស់ត្រោចអូយមែននេះវាស្រែកងៅងៅទៅវារត់ទៅបន្តិចមកទៀតហើយមែនវាស្មោះញោមទេវាមិនអាចផ្ដាច់ពីភាពងប់ងល់បានពេលដែលវាស្រែកឃ្លានវានឹកអីមិនចេញទេវាចេញតែនោះវាចេញតែម្ចាស់វានេះឲ្យយើវាចាប់ក្លិនញោមបានវាចាប់អាហារបានបើវាទៅតែតំណងទោះបីញោមសំពងក្បាលវាក៏ដោយអ្នកខ្លះគាត់មិនយល់ត្រង់គាត់ថាឆ្កែជាសត្វដ៏ស្មោះត្រង់បើឆ្កែស្មោះត្រង់ឯងការមួយឆ្កែទៅធ្វើការមួយឆ្កែរកស៊ីមួយឆ្កែដេកអោបឆ្កែទៅគ្រប់ឆ្កែស្ពះឆ្កែទៅអាយដលស្មោះហាឆ្កែណាស្មោះត្រង់ខ្ញុំតែសត្វហ្នឹងវាមានភាពងប់វាងប់ទៅតាណាវាជាប់ទៅនឹងខ្ញុំវាងប់វាចាប់បានអីវាយកតាហ្នឹងទេគេហៅថាភាពស្អិតស្អិតញោមនៅជាមួយវាខ្ញុំឲ្យវាចំណាំក្លិនប៉ះវាងអែលវាចំណាំក្លិន
ចាំតិចខ្ញុំថ្មបើកចង្ហាន់លីសអស់យកវាចាប់ក្លិនបានតាមួយទៀតវាមានភាពងប់ងល់ទៅក្នុងក្តីសក់របស់វាដូចញោមលងាអញ្ចឹងខ្ញុំបើយើងដើរទៅធម្មតាយើងមិននឹកឃើញឆាត់ទេមែនទេបើយើងដើរធម្មតាអញ្ចឹងអាកាសធាតុល្អយើងនឹកឃើញឆាត់អីតែពេលផ្កោភ្លៀងមកនឹកឃើញឆាត់ពួកយើងឆាត់វាប្រភពសក់វាជួយរាំងខ្យល់ភ្លៀងភ្លៀងខ្យល់មកនឹកឃើញផ្ទះភ្លៀងខ្យល់មកនឹកឃើញភួយភ្លៀងខ្យល់មកនឹកឃើញដើមឈើបើកោមានភ្លៀងខ្យល់អាចនឹកទេទម្លាប់នៃចិត្តវាយ៉ាងខ្ញុំវាធ្លាប់ភ្លក់ក្តីសក់តាវាទៅដល់ក្នុងរត់ទៅមកដល់អូតូមកឆ្កែឆ្មាយើងផ្ដាល់បាយទឹកដល់វាវាឃ្លានពេលវាឃ្លានម្ដងមានយើងជាដាក់បំបត្តិដូច្នេះវាមិននឹកដល់តាក្រៅតែមានម្ចាស់វានោះទេទោះបីយើងវាយវាពងពងពងនៅក្នុងពេលហ្នឹងវាទទួលនៅកម្មសញ្ញាគឺវាទៅពងវាខ្លាចណាវារត់ប្រុចទៅមកសតុកដល់ពេលវាមានក្តីទុកភ្នត់នៃចិត្តវាទម្លាប់នៃចិត្តវាវាមិនរកយើងទៀតតាន់លន់ខ្យល់ខ្លាំងលោកម្ចាស់បើកទ្វារមកខាងឯខ្ញុំហ្នឹងឯអឺនិយាយតទៀតណាខ្ញុំសាដេរឆានមិនមានភាពស្មោះត្រង់អីទេខ្ញុំកុំច្រឡំប៉ុន្តែណាហើយទៅចោះទោះបីថាយើងថាអើនិយាយថាវាស្មោះក៏ដោយក្នុងកតិខ្លះយើងថាយើងក៏ថាទៅតែធៀបប៉ិនវាមិនមានភាពស្មោះទេវាមានភាពងប់ងល់តែប៉ុណ្ណោះដែលហៅថាស្មោះត្រង់មិនមែនងប់មិនមែនងល់មិនមែនជាប់ទេដែលហៅថាស្មោះត្រង់បានន័យថាជឺជាភាពបដូរផ្ដាច់ចំពោះគោលចំហដែលត្រូវហើយទោះបីថាគេក៏លាប់ចាក់ប៉ុណ្ណាក៏ដោយអញនៅតែអញ្ចឹងព្រោះអញ្ចឹងវាមិនខុសនេះបានហៅថាស្មោះត្រង់យល់ចុះបើយើងនិយាយថាខ្ញុំអ្នកនឹងស្មោះនឹងមនុស្សម្នាក់ហេតុតែបានស្មោះនឹងនឹងព្រោះនឹងវាអត់មានគួរឲ្យក្បត់វានៅតែត្រែលបានឯងនៅតែល្អដដែលហើយឯងមិនប្រែប្រួលតណាងសួរទៅខ្ញុំឲ្យខ្ញុំត្រឡប់ទៅណាបើបើអ្នកត្រឡប់ត្រឡប់ខ្ញុំត្រឡប់ត្រឡប់ដដែលលើខ្ញុំថយចេញដដែលលើខ្ញុំយល់ដែរអញ្ចឹងសរុបទៅសរុបមកថាម៉េចស្មោះត្រង់វាស្មោះគោលជាមកវាជាទួសិលដែរណាដូចជាខ្ញុំប្រកាន់យកគោលជាមកថាអញមិនសម្លាប់សត្វទេការសម្លាប់សត្វវាអត់ត្រូវអញក៏ឈឺចាប់គេក៏ឈឺចាប់អញសម្លាប់វាយ៉ាងម៉េចដល់ពេលយើងអធិដ្ឋានចិត្តគេថាសមាធិណាមិនអាចសម្លាប់សត្វទេមិនសមគួរសម្លាប់ទេញោមខ្ញុំស្មោះនឹងគោលចំហនឹងខ្ញុំទោះបីក្រោមហេតុផលអីក៏ដោយស្ថានភាពជីវិតខ្ញុំយ៉ាងណាក៏ដោយខ្ញុំនៅតែស្មោះគោលចំហថាទោះបីថាអញប្រែប្រួលអញហេវអញហត់មិនត្រូវសម្លាប់ដែរពួកតែមិនគួរសម្លាប់គឺមិនគួរសម្លាប់ហ្នឹងហើយគ្មានហេតុផលតើខ្លួនហ្នឹងថាអីដែលអញមិនសម្លាប់ព្រោះអញតន់ហេវអត់អញហេវហើយអត់ទេអញហេវឬមិនហេវសត្វនៅតែមិនគួរសម្លាប់ដែរយល់ទេអាហ្នឹងគេហៅថាស្មោះត្រង់នឹងគោលចំហជាសិលរបស់តើប៉ូលីសទាហានមន្ត្រីណាដែលផុតសិលបាននោះអាចតែពួកគាត់មិនដឹងខ្ញុំហើយសារតែយើងមិនយល់តានឹងផងទៅជាចាប់ដើមនិយាយរៀនមេរៀនព្រះច្បាល់ច្បាល់ធំតេតតងគុំឯងគុំតេតតងធោះយោបាយតេតតងធោះអ្នកយោបាយគេយោបាយទៅអ្នកធោះគេធោះទៅអ្នកធោះគេថាអ្នកធោះគឺធោះទៅថាសូធោះនមោតសៈភវតោថ្វាយគុំព្រះឲ្យចូលគាត់ឬក៏ដល់ម៉ោងមាសកាអញ្ចឹងណាហើយអ្នកយោបាយអ្នកខ្វល់ខ្វាយរឿងបាយទឹកនំចំណីយកមកប្រគេនអ្នកសូធោះក៏សូទៅតែប៉ុណ្្នឹងបានអញ្ចឹងឯងមែនទេខ្ញុំមែនទេតែធ្វើបែបហ្នឹងវាផុតអាច្បាប់ទី2ទៀតវាមានការអោយវាមានតពុខ្ញុំវាមានតពុខសម្បីប្រសੰពុទ្ធក៏ព្រះអង្គសាងតពុខជាមួយសัตว์លោកដែរបានសัตว์លោកហ្នឹងគ្រប់ព្រះអង្គព្រះអង្គមិនធ្វើដើម្បីគ្រប់ទេប៉ុន្តែដោយសារព្រះអង្គមានតពុខដែរព្រះអង្គផ្ដល់អោយយ៉ាងដែរបានសัตว์លោករត់រកព្រះអង្គហើយពុទ្ធសាសនាយើងបើមានប្រយោជន៍ដល់មនុស្សម្នាផងតើប្រយោជន៍ទៀតទៅ
ញោមខ្លះមិនយល់ឡើយហ្នឹងនិយាយរឿងធម៌និយាយពយល់កតិសង្គមក៏ស្ដាប់ក៏ថានិយាយធម៌ណាតែនិយាយសង្គមអញ្ចឹងមើលឯងមកទេម្ដងមកយ៉ាងឯងទេពីអីវិញឯងទេពីរឿងបល័យអត់យល់ញោមព្រោះវាមិនអាចអត់គ្នាបានញោមបើយើងប្រឆាំងច្បាប់ត្រង់ហ្នឹងយើងវាមិនអាចសាងភាពធំដុំបានទេបើពុទ្ធសាសនាមានហើយមិនផ្សារភ្ជាប់វានឹងសង្គមទេវាអត់គោរពច្បាប់ទាំងពីរហ្នឹងទី1វាអត់រួមរមតើតើមានផលធំដុំយ៉ាងម៉េចទី2វាអត់ជាបច្ច័យដល់គ្នាដល់ពេលទី3ញោមអាត្មានិយាយពីមេត្រាទី3ណាដើម្បីឲ្យលទ្ធផលមួយធំដុំកើតឡើងតាំងនៅបានយូរអង្វែងឬថាតាំងនៅបានយូរថាស្ថិរភាពត្រូវគោរពលក្ខខណ្ឌទី3លក្ខខណ្ឌទី3លុះតែអារួមរមគ្នាហើយនឹងទៅក្នុងទិសតែមួយញោមវាបែរមុខទៅក្នុងទិសដៅតែមួយញោមឬយើងហៅថាការយល់ចិត្តខ្ញុំមិនមានពេលខ្លះជាគ្រប់រូបគ្នាប៉ុន្តែយើងអត់យកទៅក្នុងទិសដៅតែមួយខ្មែរយើងអនត្រង់ចំណុចមួយទាំងយើងទៅគេណាអាត្មានិយាយហ្នឹងមិនថាខ្លួនឯងទេគឺខ្មែរដែរមានទឹកចិត្តមានទ្រព្យមានធនធានមានចេតនាចង់រួមរងប៉ុន្តែខ្វះធម៌មួយគឺការសហការអត់ចេះភាសាអត់ចេះធ្វើការជាក្រុមអនតឹងមួយមិនអាត្មាទូស្វតអនអនតឹងមែនឥឡូវក៏និយាយរឿងសង្គមនិយាយរឿងជាតិឯណាក្រែងលោថាយើងមិនដឹងផ្ទៃក្នុងរបស់គេណានិយាយទៅរឿងវត្តវារដែលខ្លួនឯងធ្លាប់នៅមានគ្នាច្រើនបាយទឹកនំចំណីមានសុភើមានកលែងមានសំគួរមានទាំងអស់គ្រាន់តែចង់បង្កើតការរៀនសូត្រមួយនៅបានយូរបង្កើតបានគឺអត់ចេះភាសាគ្នាខ្ញុំអត់ចេះភាសាគ្នាវិភាសាគ្នាមិនទាន់ត្រូវថាត្រូវទៅណាផងចាប់ដើមធ្វើការភ្លាមខ្ញុំអាត្រង់តែហ្នឹងមានន័យថាយើងអត់គោរពច្បាប់ទី3មេត្រាទី3ផលណាមួយដែលវាទៅមុខបានយូរខ្ញុំវាតាំងនៅបានយូរត្រូវតែគោរពមេត្រាឬលក្ខខណ្ឌទី3គឺត្រូវតែទៅក្នុងទិសរួមគ្នាខ្ញុំដូចយើងទឹមគោអញ្ចឹងគោ100គោខ្ញុំបើគោហ្នឹងវាមិនដើរទៅក្នុងខ្សែព្រួញតែមួយទេវាហែកអាទេសខ្ទេចបាត់ហើយខ្ញុំវាតោះទៅទិសតែមួយខ្ញុំបើថាវាឆ្វេងឆ្វេងវាស្ដាំស្ដាំទាំងអស់គ្នាសូម្បីនៅក្នុងមេរៀនរបស់ព្រះសម្ពុទ្ធព្រះអង្គអត់និយាយដូចអាត្មានិយាយទេព្រះអង្គនិយាយពីរឿងមិត្តភាពធម្មតាមិត្តភាពមួយដែលនៅអង្គយូរអង្វែងខ្ញុំមិត្តភាពមួយខ្ញុំស្ដាប់បន្តណាមិត្តភាពមួយដែលជាមិត្តភាពយូរអង្វែងមានអាយុកាលវែងហើយខ្ញុំបើកវងបញ្ចុះខ្លួនឯងនេះមិត្តភាពបែបមិត្តធម្មតាមិត្តភាពបែបគ្រូអាចារ្យមិត្តភាពបែបសិស្សមិត្តភាពបែបកាច់ការរកស៊ីមិត្តភាពបែបប្តីប្រពន្ធមិត្តភាពបែបអីដែរដែលវាយូរអង្វែងត្រូវតែឲ្យស្របគ្នានៅចំណុចពីរយ៉ាងទី1ចេតនាដូចគ្នាទី2ការយល់ឃើញត្រូវគ្នាពីរនឹងសំខាន់ណាស់ខ្ញុំពីរនឹងសំខាន់ណាស់អាស្អីដែលមិនទាន់ត្រូវគ្នាទុកម្ដងបានប៉ុន្តែអាពីរនឹងមិនទាន់ត្រូវគ្នាកុំទាន់ធ្វើខ្ញុំចាប់ពីនឹងទាន់ណាអាចំណុចផ្សេងផ្សេងមិនទាន់ត្រូវគ្នាអាចຕົកសិនបានប៉ុន្តែបើអាពីរនឹងមិនទាន់ត្រូវគ្នាទេកុំធ្វើបើចង់ធ្វើការជាក្រុមត្រូវពិភាក្សាគ្នាត្រូវជើងគ្នាសិនថាយើងទៅណា 100% នៅថាយើងទៅណាចិត្តយើងត្រូវគ្នាអត់ការយល់ឃើញរបស់ពួកយើងត្រូវគ្នាអត់ខ្ញុំបាទតពីនឹងបាទតពីនឹងខ្ញុំធ្វើខ្ញុំមិនថាកិច្ចការគេដល់ខ្ញុំបំណងដូចគ្នាចេតនាដូចទឹកចិត្តដូចគ្នាហើយការយល់ឃើញដូចគ្នាទៀតមិត្តភាពមួយក៏យ៉ាងដែរខ្ញុំមិត្តភាពក្នុងរឿងអីក៏ដោយបើអ្នកទាំងពីរនឹងអត់យល់ចិត្តគ្នាទេចិត្តអធិស្ឋានដូចគ្នាទេគំនិតដូចគ្នាទេមិនបានយូរទេតធាក់គ្នាចឹងអត់បានយូរទេហែកគ្នាចឹងបាទខ្ញុំចង់ធ្វើការជាក្រុមដើម្បីបានលទ្ធផលមួយដែលយើងថាយូរអង្វែងត្រូវគ្រប់លក្ខខណ្ឌទី3ត្រូវរកឲ្យបានលើការយល់ឃើញដូចគ្នាសិនសុកចិត្តចំណាយពេលឲ្យយូរក្នុងការជជែកគ្នាភាសាគ្នារៀនពីគ្នាឲ្យបានយូរសិនធ្វើមិនឲ្យទៅយល់ឃើញដូចគ្នាសិនខ្ញុំកុំតាន់ប្រញាប់ធ្វើចេតនាដូចគ្នាមិនតាន់គ្រប់ទេមានតែចេតនាតើទៅយល់ឃើញត្រូវគ្នាយកមកលើកជាក់ស្ដែងចោះបើនិយាយប្រឆិតវាមិនសូវយល់
និយាយចំចំទៅខ្លាចមានរឿងនិយាយប្រឆិតមិនសូវយល់រឿងចង់ជួយជាតិណាញោមញោមគិតថាមិនអាចញោមគិតថាអ្នកដឹកនាំរដ្ឋគេមិនចង់ជួយជាតិទេតើញោមប្រឆាំងមិនថាជួយជាតិចឹងហ្នឹងញោមគិតថាមិនស្អប់ថ្ងៃដែលចេះតែស្រែកជេរអ្នកដឹកនាំអត់មានរឿងមុខរឿងមាត់ណាមិនចេះបែងចែកឋានៈខុសណាត្រូវដឹងតែពីបាតណាញោមគិតថាញោមប្រឆាំងញោមអ្នកស្នេហាជាតិចឹងហ្នឹងហើយចុះអញមិនប្រឆាំងទេអញដឹកនាំជាតិអញក្បត់ជាតិល្មិចអញមិនស្នេហាជាតិទេស្នេហាអីតែឯងគេហៅថាពួកប្លន់ស្ដីល្អប្លន់ការស្នេហាជាតិទៅតែឯងញោមអត់ដែលញោមចេញធ្វើកិច្ចការងារសង្គមខ្លះណាតាមការយល់របស់ញោមណាហើយស្រាប់តែគេផ្សេងមិនព្រមធ្វើតាមនោះគេធ្វើបែបផ្សេងខ្ញុំគាត់ថាគេមិនស្នេហាជាតិឬយ៉ាងម៉េចឧទាហរណ៍ណានិយាយត្រង់ត្រង់ឥឡូវឧទាហរណ៍ឯណាខ្ញុំអាត្មាបច្ចៈបច្ចៈទៀតថាចូលមេត្រាចុះឧទាហរណ៍ណាធម្មតាឧទាហរណ៍មិនដែលមានក្នុងមេត្រាទេញោមថាម៉េចដើម្បីឲ្យជាតិនឹងក្រាន់បាល់តោះរើយ៉ាងម៉េចរើផ្ទះចាស់ឲ្យខ្ទេចអស់អញធ្វើថ្មីយ៉ាងម៉េចឥឡូវបើធ្វើទៅថាទូបីថាញោមយល់ចឹងចុះណាដើម្បីខ្ញុំប្រងខំប្រឹងធ្វើតាមហ្នឹងធ្វើមិនដល់ឲ្យតាលាយព្រោះដើម្បីរើធ្វើមិនដល់ឲ្យលាយខ្ញុំដូចខ្ញុំរើផ្ទះខ្ញុំចាំបាច់មានក្បួនអីច្រើនទាញតាក៏បានដល់តាលាយព្រោះរើនោះធ្វើមិនដល់តាលាយជេរផងអីផងចាក់រុកផងអុចអាលផងប្រឆេះផងបញ្ឈួលផងព្រោះថាត្រូវចូលជើងមួយបរទេសក៏បានដល់ឲ្យតាលាយអាលាយសិនចាំអញសាងញោមយល់ថាអញ្ចឹងខ្ញុំគាត់ថាវិធីហ្នឹងជាវិធីដែលត្រូវតែធ្វើពួកយើងយល់អញ្ចឹងហើយខ្ញុំធ្វើតាមចិត្តបែបហ្នឹងញោមអាញោមអាចនិយាយបានថាញោមស្រឡាញ់ជាតិពួកញោមយល់ឃើញថាតោះធ្វើអញ្ចឹងបានសក់ដោយតពលពោដែរណាឥឡូវទីពលពោវិញថាពលពោស្រឡាញ់ជាតិអញ្ចឹងខ្ញុំគិតពលញោមយល់អារម្មណ៍ពលពោដែរពលពោគាត់ជាលក្ខណៈមនុស្សប្រិយមិនទាំងអស់ទេបើតែមានដឹកនាំខាងលើខាងលើលក្ខណៈមនុស្សប្រិយញោមអាមនុស្សប្រិយអាត្មានិយាយពីរឿងមនុស្សប្រិយបន្តិចពួកភ្នំពួកអ្នកនៅតាមប្រិយពួកគេក៏មានផ្ទះរបស់ពួកគេដែរគេឆ្លាញ់ផ្ទះហើយគេសាងផ្ទះរៀបចំផ្ទះតាមបែបពួកគេប៉ុន្តែដល់ពេលបើយើងវិញបើយើងចូលទៅនៅព្រៃវិញឧទោថ្ងៃហ្នឹងខ្ញុំទៅលេងព្រៃសាប់គេឲ្យហៅញោមទៅដេកផ្ទះព្រៃផ្ទះពួកមនុស្សព្រៃតោះដល់ដូចសបកឡាតអារម្មណ៍យើងអារម្មណ៍យើងប្រាប់ថាដូចសបកឡាតអញចេះនៅទេដូចសបកឡាតហីតោះខ្ញុំមុខជិះបោកយើងសាថ្មីផ្ទះរៀបចំឲ្យដូចស្គួតដូចសបកចាបចេះនៅកើតអាសត្វនេះយើងមកថាអញ្ចឹងមែនទេញោមឲ្យខ្ញុំត្រឡប់មកវិញមើលខ្ញុំត្រឡប់អានឹងមកវិញខ្ញុំចូលឡប់ថាមនុស្សប្រៃបើសិនបើគេឲ្យផ្ទះវិឡាមួយទៅវាខ្ញុំរៀបចំបន្ទប់មានតាំងភ្លើងពណ៌មានផ្កាធ្លាក់រំយោលមានពុកក្រាលអីចឹងមានពលិចឹងខ្ញុំគាត់ថាមនុស្សប្រៃចូលមកវាបោចអត់បើគាត់ថាជាផ្ទះវាបោចទេវាបោចហើយរៀបសំសាធិតវាយល់ថាទៅតែរៀបអញ្ចែទៅតាមរបវាញោមអាត្រង់ចំណុចហ្នឹងយើងនិយាយថាមនុស្សយើងស្រឡាញ់ផ្ទះយ៉ាងម៉េចតាមមនុស្សប្រៃស្រឡាញ់ផ្ទះអត់ទីថាស្រឡាញ់យ៉ាងនោះយើងចង់ចោទថាយើងចង់ចោទថាបើស្រឡាញ់ផ្ទះមិនឯងរើថារងវាប្រាប់អញ្ចឹងការយល់ឃើញវាប្រាប់អញ្ចឹងយកមកពលពតគាត់ទៅគាត់ទៅក្រុមខ្មែរក្រហមមិនមែនទាំងអស់ណាឥឡូវយើងថាពលពតមួយចុះតួយ៉ាងហ្នឹងគាត់ទៅសិក្សាលទ្ធិកុម្មុយនីសហើយគាត់យល់ឃើញថាអាពួកយើងរស់នៅសពថ្ងៃតាមបនតាមសេចក្តីព្យាយាមតាមច្បាប់កំណត់មានរស់នៅមានខ្ពស់មានទាបមានឋានៈបនស័កហ្នឹងគាត់អត់ចំណូលទេគាត់ថារស់អញ្ចឹងជារស់ជាការរស់នៅជិះជាន់ស្អីគេឯងស្ដាច់ឯងនឹងមន្ត្រីឯងនឹងមានតំណែងឯងនឹងដោះដល់តំណែងឯងនឹងអីលោកសោកឲ្យគេគ្រប់ឯងនឹងម៉ែអើសឹកឲ្យគេសាបះចឹងឲ្យកូនគ្រប់ចឹងអីគេមានគ្រូដែរមានអាចារ្យដែរគាត់យល់ឃើញថារស់នៅបែបហ្នឹងជាការរស់នៅជាន់មនុស្សដោយមនុស្សប្រៃមកដល់ហើយខាងប្រទេសមកគួររៀបយ៉ាងទេអាណារស់នៅជាន់នេះយ៉ាងទេគាត់ទទួលយកលទ្ធិមកគាត់ថារស់នៅស្មើគ្នាឆេញគ្រប់គ្នាតលះអស់យ៉ាងបានជាលែងមានម៉ែអើមានមហាមិត្តមានតែមិត្តលោកក៏លែងមានឯងប្រកាវិញស្ដាច់ក៏លែងមានដែរអត់មានទេណា
ទាំងអស់ហ្មងហើយដើម្បីតើយកស្អីទៅកំណត់ដើម្បីស្មារគ្នាគឺយកអង្គការទៅកំណត់អង្គការគឺជាច្បាប់មិនមានរដ្ឋធម្មនុញ្ញទេវាអាចមានដែរណាសម័យពលពតគាត់គេសង្ស័យថាគាត់អាចនឹងសរសេរមេត្រារដ្ឋធម្មនុញ្ញខ្លះដែរសម័យនោះប៉ុន្តែគឺអង្គការទេអង្គការជាអ្នកកំណត់សិទ្ធិអំណាចគឺអង្គការជាអ្នកកំណត់ហើយចំណាយការចែកផលប្រយោជន៍គឺអង្គការជាអ្នកចែកអញ្ចឹងបានតែយើងដាក់ដៅរួមគ្នានោះណាឃើញទេអត់មានបែបឯកជនទេគាត់យល់ចាំបែរគាត់ថារស់នៅទោះតែអញ្ចឹងអត់មានទៅត្រូវខ្ញុំគ្រោះថ្នាក់កំណត់ណាតិចថាគាត់អត់ស្រឡាញ់ចឹងគាត់ថារស់នៅទោះតែរស់នៅធ្វើស្រែទាំងអស់គ្នាអញ្ចឹងគាត់បានគិតថាទេអាធ្វើស្រែទាំងអស់គ្នាពួកខ្លះពិសំគួរធ្វើស្រែពួកខ្លះសំមកធ្វើការងារបញ្ញវន្តអីគេបានទៅពពឹងគ្នាហើយឯងលេងស្រែទាំងអស់ខ្ញុំងាប់អស់ហើយអត់យកណាគាត់ថាទោះធ្វើស្រែទាំងអស់គ្នាគាត់យល់ចឹងគិតមិនឥឡូវអញ្ចឹងវាជាការគ្រោះថ្នាក់កំណត់យើងរកឃើញថាការគិតរបស់គាត់វាខុសប៉ុន្តែគាត់នៅតែស្រឡាញ់ជាតិចឹងតើស្អីខ្លះទៅដែលអាត្មាឬប្រកករណាព្រះអង្គឯងការពារថាគាត់ស្រឡាញ់ជាតិព្រោះគាត់ដឹកនាំដោយអារម្មណ៍ស្រឡាញ់ប្រទេសដឹកនាំដោយការស្រឡាញ់ប៉ុន្តែលក្ខណៈមនុស្សប្រីហើយមានវត្ថុតាងមានផ្ោះតាងជាច្រើនទៀតដែលបញ្ជាក់ថាគាត់ស្រឡាញ់ជាតិខ្ញុំពេលដែលគាត់ឡើងកាន់ការគាត់មិនចង់នៅក្រោមគេទេគាត់មិនចង់នៅក្រោមចិនឬយួនអីទេគាត់ថាខ្មែរក្រហមគឺជាបែកគុំមនុស្សមួយដូចចង្ក្រានមុំ3ចឹងមិនមែននៅក្រោមអ្នកឯងទេដូច្នេះពេលដែលគាត់មានតបមានកម្លាំងធម្មតាគាត់ប្រឆាំងនឹងយួនវិញគាត់ទៀមទាទឹកដីគាត់កាត់យកកោះត្រល់គាត់ទៅវាយដល់កោះត្រល់ទៅយកកោះត្រល់វិញមែនតាមឯងណាអាត្រង់ត្រង់បើមិនកើតចេញពីស្រឡាញ់ជាតិហើយស្រឡាញ់អីស្រឡាញ់ជើងចឹងហ៎ញោមញោមស្រឡាញ់ជាតិរាល់គ្នាដែលមានចេតនាទៀមទាកោះត្រល់អត់ពួកលើកតងនេះស្រឡាញ់ជាតិជាងគេញោមមករហូតដល់ដាក់ឈ្មោះ Facebook ញោមអ្នកស្នេហាជាតិអើឯងដែលមានកំណត់ព្រមមានកោះត្រល់អត់ដែរហ៊ានអត់អត់អើបើអត់ខ្ញុំក៏ស្រឡាញ់ជាតិឯងស្រឡាញ់ជាតិពលពតយ៉ាងម៉េចមិនខ្ញុំគាត់លេងលេងខ្ញុំទេថ្មថាចេះនិយាយចោលកំពុងតែចង់និយាយថាគាំពៀគាត់ចោះថាតែនឹងចោះថាគាត់ស្រឡាញ់ជាតិជាងញោមនេះញោមស្រឡាញ់ជាតិនឹងគាត់លើកណាក៏ស្រឡាញ់ជាតិដែរកណាជិតស្ដាប់យោបាយញោមស្ដាប់យ៉ាងម៉េចកណាយូយូបើកចោលម្ដងស្ដាប់ដែរហ្នឹងទួនការតនេតនេគាត់បើកវិទ្យុអាស៊ីសេរីស្ដាប់ស្គាល់គាត់ថាគាត់ស្រឡាញ់ជាតិដែរកណាស្រឡាញ់ជាតិជិតនយោបាយមើលញោមយោបាយញោមធ្វើសម័យទីកណាជិតស្ដាប់ VOA អូគាត់ដេកស្ដាប់ហ្នឹងយោបាយដែរជារងរឿងដោយសារខ្ញុំដេកស្ដាប់ហ្នឹងហើយខ្ញុំស្រឡាញ់ជាតិដែរហ្នឹងពលពលសុចិត្តយកជីវិតខ្លួនឯងកងតបសម័យមុនទៅស្ដាប់ដើម្បីទៅយកដីមកប៉ុណ្ណឹងមិនស្រឡាញ់ជាតិទៅយ៉ាងឯងនៅក្រាន់បាជាងគាត់ទេហ្នឹងស្រឡាញ់ជាតិហ្នឹងណាខ្ញុំខ្ញុំយល់ទៅនឹងហ្នឹងប៉ុន្តែដោយសារគាត់មនុស្សប្រិយស្រឡាញ់ជាតិបែបមនុស្សប្រិយទៅវាអត់វិញនេះអស់ទៅដូច្នេះណាខ្ញុំទោះបីស្រឡាញ់ជាតិក៏មិនត្រូវខ្លាចជាមនុស្សប្រិយដែរឥឡូវឧទាហរណ៍បើខ្ញុំមានគំនិតថាអូដើម្បីប្រទេសជាតិអញរឹងមាំជាងនេះអញត្រូវតែរើអាការដឹកនាំឥឡូវនេះខ្ញុំត្រូវតែរើខ្ញុំថាខ្ញុំស្រឡាញ់ជាតិមួយណាក៏អ្នកដឹកនាំគេគិតថាអត់ទេស្ថានភាពស្រុកយើងមិនអាចរើទេមិនអាចរើទេព្រោះមានចោលឆ្លៀតឱកាសរើមានរឿងមករើយើងវិញនេះជាងមុនទៀតគេយល់ច្បាស់ថាអញ្ចឹងគិតទៅគិតមកគេយល់ឃើញថាអញ្ចឹងអត់ទេសុកចិត្តរស់នៅប្រឹងងើបប្រឹសវិញជួសជុលផ្ទះនេះទោះបីថាវាលះហែកលហើយវាមិនសូវមានបលុបក៏ដោយមកលុបនេះមិនមែនមកលុបតែឆឹងឆៃមែនសន្តិភាពពេញលេខក៏ដោយប៉ុន្តែយើងបានមកប៉ុណ្្នឹងត្រូវប្រើការជួសជុលវិញទើបបានជួសជុលទៅបើរើមិនបានទេរើភ្លាមសាងអត់ទាន់មាននៅកណ្ដាលខ្យល់កណ្ដាលភ្លៀងដូច្នេះគេធ្វើបែបលក្ខណៈជួសជុលគេចូលរួមរឿងជាតិស្ថាបនាជាតិលក្ខណៈជួសជុលអត់មានចេតនារើទេឯងវិញអញត្រូវតែរើបានហៅថាស្រឡាញ់ជាតិញោមអាទាំងពីរស្រឡាញ់ជាតិដូចគ្នានឹងខ្ញុំចោទគេថាម៉េចទៅតើញោមយកស្អីទៅឲ្យលើសគេថាញោមក្រំបាជាងគេបើអញ្ចឹងគាត់ស្រឡាញ់ជាតិដែរនឹង
ខ្ញុំគាត់ថាគ្រូបង្រៀនមន្ត្រីរាជការដែលនិយាយតែអ្នកល្អណាអ្នកស្មោះត្រង់អ្នកប្រាថ្នាឲ្យជាតិទៅមុខណាពួកគេខ្វល់ខ្វាយនឹងកិច្ចការសាធារណៈរាល់ថ្ងៃសោះហើយឯងមិនទាន់បានធ្វើអីមួយផងស្លាញ់ជាតិជាងគាត់ដែរហ៎គិតអីមែនតើខ្ញុំដូច្នេះបានថាបើស្លាញ់ជាតិទាំងពីរប៉ែកអញ្ចឹងស្មើគ្នាហើយខ្ញុំបើស្មើគ្នាត្រូវយកមាត្រាទី3ទៅនិយាយថាបើពួកយើងចង់ទៅដូចគ្នាអាចជួចចេតនាត្រូវគ្នាឲ្យស្នេហាជាតិដូចគ្នានោះត្រូវគ្នាតោះតែគំនិតត្រូវគ្នាទៀតមិនចេតនាស្នេហាជាតិដូចគ្នាណាខ្ញុំថាស្នេហាជាតិតោះឬឲ្យធ្វើថ្មីគេថាអត់ទេឬអត់បានទេឬទៅមានចៅចូលមកផ្លន់យកអស់ដូចតែមុនចុះគេចង់តែឬផងគេចង់តែរកឲ្យបែកផងគេថាអត់ទេទុបដើម្បីជួចជុលញោមបើស្នេហាជាតិដូចទៅគ្នាតែយើងនៅខ្វះអីទៅនៅខ្វះទី2គឺការយល់ឃើញត្រូវគ្នាដែលត្រូវគោរពលក្ខខណ្ឌទី3មេត្រាទី3មេត្រាទី3มันអាចជំទាស់បានដើម្បីឲ្យដំណើរមួយទៅបានយូរលុះតើការយល់ឃើញត្រូវគ្នាចេតនាដូចគ្នានៅក្នុងមិត្តភាពធម្មតាក៏ប្រសាងពុទ្ធសម្ដែងយ៉ាងដែរភិក្ខុ2អង្គដែលជាមិត្តគ្នាបានយូរតើមានសិលនិងវត្តប្រតិបត្តិដូចគ្នាការប្រព្រឹត្តហើយនឹងប្រាប់រឿងដំណើរការយល់ឃើញការយល់ឃើញថាត្រូវធ្វើអញ្ចឹងហើយនឹងចេតនាដូចគ្នាសរុបមកគឺចិត្តហើយនឹងការយល់ឃើញដូចគ្នានេះជាមេត្រាទី3បានមិនទៅក្នុងទិសតែមួយទេមេត្រាទី3គឺទៅក្នុងទិសតែមួយបានវាយូរអង្វែងខ្ញុំមេត្រាទី4ជាការយល់ឃើញរបស់អាត្មាអាត្មាពិចារណាទៀតថាស្អីមួយដែលវានៅបានយូរខ្ញុំលទ្ធផលស្អីមួយដែលបើកើតហើយនៅបានយូរលុះតែវាកើតចេញពីការធ្វើដោយលក្ខណៈស្ម័គ្រស្មាលខ្ញុំមិនបញ្ញាបញ្ញាហើយក៏មិនយឺតយ៉ាវខ្ញុំស្អីមួយដែលកឆេកឆូចក៏មិនបានជាផលដែរអត់ឡៅឧទោរឿងរៀនអញ្ចឹងខ្ញុំថ្ងៃហ្នឹងនៅឃើញរៀនរៀនអញកណែដេកអញរៀនអញទៅព្រឹករៀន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 អូយថ្ងៃនេះរៀនដល់ម៉ោង2ម៉ោង3បណ្ដេកដល់តែថ្ងៃនៅឃើញដេករៀនដេកមួយអាទិត្យនៅឃើញងើបមករៀនវិញដូចខ្មោចនៅឃើញងើបមករៀនវិញរៀនដេកទេដល់ពេលដួលប្រុសទៅបាត់ទៅការងារកឆេកឆូចខ្ញុំការងារដែលមិនស្មើដូចថាវាអត់គ្រប់អត់មានវិន័យវាស្មើទៅរហូតអត់ដែលបានលទ្ធផលយូរអង្វែងស្អីមួយដែលវាឆេកឆូចដែលវាហួសទៅមុខឬវាយឺតពេកមិនដែលបានផលធំដុំទេហើយមិនដែលនៅបានយូរអង្វែងទេកុំនិយាយអីច្រើនញោមនិយាយតែរូបរាងកាយញោមបើញោមស៊ីច្រើនអាយុអង្វែងទេបើញោមស៊ីតិចក៏អាយុអង្វែងដែរមិនឬមិនញោមញោមអ្នកស៊ីច្រើនអាយុអង្វែងណាញោមគាត់ថាញោមស្រឡាញ់កាយញោមស៊ីឲ្យច្រើនស៊ីឲ្យច្រើនដែរច្រើនញោមអាយុអង្វែងរាងកាយយើងឆាប់ទៅរកការបែកធ្លាយឆាប់ចាស់ហើយបើញោមកុំស៊ីវិញរស់នៅស៊ីបោកស៊ីអំបិលរស់នៅអត់បាយខ្លះខ្លះគាត់កើតដែរសូម្បីតែរូបរាងកាយរបស់យើងនោះក៏គុំទៀតក៏ទៀមទៀតភាពស្មស្មាដែរតិចអត់ដឹងចឹងនោះតិចអត់ដឹងចឹងនោះនិយាយទៅស្ដាប់អ្នកអត់អីស៊ីក៏ឆាប់ងាប់អ្នកស៊ីច្រើនពេកក៏ឆាប់ងាប់ដែរផ្លូវចិត្តដែរមិនមែនរូបកាយនិយាយផ្លូវចិត្តផ្លូវចិត្តក៏យ៉ាងដែរអ្នកដែលសបោរឿងច្រើនពេកចិត្តនឹងយូរយូរទៅក៏ខូចដែរអ្នកដែលសបោសបាយហោវាអត់ប្រយ័ត្ននៅក្នុងការចាយវាអត់ប្រយ័ត្ននៅក្នុងកម្មគុណចិត្តនឹងក៏ខូចគុណភាពដូចគ្នាសូម្បីតែចិត្តនឹងក៏យ៉ាងដែរញោមមានតែល្មមទេញោមមានតែល្មមទេស្អីមួយដែលវានៅបានយូរហើយវាកម្រត្រឡប់ទៅវិញកម្របែកធ្លាយវិញមិនមែនថាវារហូតណាវាត្រូវគោរពលក្ខខណ្ឌទី3ច្បាប់ទី3គឺវាស្មានស្មើញោមមើលទៅការសាងអង្គររបស់ដូនតាយើងមើលអង្គររបស់យើងធ្ងន់ប្រប៉ុណ្ណឹងប៉ុន្តែពេលដូនតាយើងគាត់ធ្វើមានទឹកគាត់ជំនាញហើយខាងក្រោមការខ្សាច់ហើយយើងចេះឆ្ងល់ថារបស់ធ្ងន់យ៉ាងនោះមិនមិនទៅធ្វើលើដីមកវិញទៅធ្វើលើខ្សាច់ចឹងហើយក៏ដាក់ទឹកនៅក្បែរចឹងព្រោះលោកមានចេតនាចង់ឲ្យបតបីធាតនឹង
អាបោធាតនឹងវាផ្លាស់ប្ដូរនេះទេពេលណាស្ងួតមានទឹកចូលទៅពេលណាស្ងួតមានទឹកចូលទៅទឹកនឹងដីវានៅជាមួយគ្នាដល់ពេលវាដល់ពេលវានៅជាមួយហូរអញ្ចឹងវាមិនអាចអត់គ្នាបានអញ្ចឹងវាប្រតិះគ្នារហូតទេហើយថាវាមានភាពស្មានស្មាលខ្ញុំខ្ញុំបានវានៅយូរវែងបើធ្វើនៅលើដីគោកតាមយ៉ាងវាស្ងួតទឹកបើធ្វើទៅលើទឹកតែម្ដងអត់មានដីនៅមិនកើតអញ្ចឹងមានទឹកមានដីដើម្បីសាងភាពស្មានស្មាលខ្ញុំចេតនារបស់គាត់គឺចង់ឲ្យមានភាពស្មានស្មាលព្រោះមានតែភាពស្មានស្មាលទេដែលរក្សាផលបានយូរខ្ញុំសេចក្តីប្រឹងប្រែងក្នុងរឿងអីក៏ដោយខ្ញុំយើងយឺតពេកយើងយឺតយ៉ាវក៏កើតយើងធ្វើបែបកឆេយើងធ្វើបែបសម្រុកទៅបែបកឆេកឆោយទៅមុខអញ្ចឹងគាត់កើតដែរមានតែភាពស្មានស្មាលទេបានយូរខ្ញុំញោមមកនិយាយលេងសើចចុះគាត់គុណក៏យកដែរខ្ញុំគាត់គុណនេះថាគាត់គុណពេកបាយចាំយូរទេគាត់គុណបញ្ចោមនេះបញ្ចោមនេះចូលចាំបញ្ចោមបញ្ចោមគាត់បានដែរមានក្តៅមានត្រជាក់ដូចស្ដាប់ធរអញ្ចឹងបើត្រជាក់ពេកដេកបាត់ខ្ញុំជាសក់កម្រើខ្ញុំខ្ញុំកើតដែរអាលួយលួយទៅភ្លឹងធ្លាក់ចូលមោហៈតែបើទៅក្តៅឆេះឆាតែមួយយ៉ាងទៅក៏មិនកើតដែរខ្ញុំមានអញ្ចឹងទេខ្ញុំមានលក្ខណៈមានកលៈមានកលៈអ្នកណាស៊ីសងនេះច្បាប់ទី4គឺគោរពទៅលើលក្ខណៈស៊ីសងទៅវាស្មាត់ស្មារខ្ញុំរៀនចង់ខ្ញុំខ្ញុំក៏មើលស្អីខ្ញុំមើលទៅរៀងកាយរបស់ខ្ញុំមើលទៅរៀងកាយរបស់ខ្ញុំស្រួលខ្ញុំដេកតែរហូតមិនសូវត្រូវថ្ងៃដេកតែលើពុកមិនចេញត្រូវកម្ដៅថ្ងៃមិនធ្វើការងារមិនអីហើយស៊ីក៏ច្រើនមិនដែលចេញខ្ញុំឡើងកាយអត់បានយូរទេទុនអញ្ចឹងតោះត្រូវកដៅខ្លះតោះមានការងារខ្លះហាត់ប្រាណខ្លះតោះហត់ខ្លះចេញញើសចេញឈាមខ្លះតែបើដូចប្រែតពេកក៏មិនកើតដូចពលករជីករ៉ែអញ្ចឹងរស់មិនយូរឃើញទេមានតែស្មានស្មាលទេអញ្ចឹងតោះគោរពលក្ខខណ្ឌទី4ខ្ញុំរូបលក្ខខណ្ឌទី4គឺធ្វើនឹងលក្ខណៈស្មានស្មាលបានមានបានយូរឥឡូវប៉ុណ្ណឹងតែចោះគេហៅថាច្បាប់ស្ថិរភាពអានេះវាជាកំណត់របស់ស្មារតីផ្ទាល់ទេស្មារតីឡើងឃើញតែអញ្ចឹងគួយត្រួតមើលពិចារណាឃើញថាជាគិតណាជាគួយជាគិតគេថាស្អីមួយដែលវានៅបានយូរតើវាគ្រប់ស្អីមិននៅបានយូរត្រួតមើលទៅពិចារណាទៅមិនឃើញមានអីផ្សេងក្រៅហ្នឹងទេស្អីដែលមានលទ្ធផលធំដុំហើយនៅបានយូរទីមួយมันអាចអត់ការរួមរងទី2អាចរួមរងនឹងហើយมันអាចអត់ការផ្ដោតឲ្យគ្នាទេអត់ជាបច្ច័យដល់គ្នាទេមិនមែនគ្រាន់តែផ្ដោតទល់នេះយ៉ាងតោះចងគ្នាទៀតចងគ្នាហើយតោះទៅទៅទៅមួយអញ្ចឹងច្បាប់ទី3ច្បាប់ទី4តោះលក្ខណៈឆ្នាំស្មើបានអាចនៅយូរវែងខ្ញុំឥឡូវប៉ណ្ណឹងទៅចោះខ្ញុំអាអាត្មាឆានទឹកបន្តិចហើយទុកពេលខ្ញុំសួរណាព្រោះមិនបើមានការសួរខ្ញុំមានអីប្រាថ្នាសួរក៏មិនសួរពីឥឡូវសួរបានខ្ញុំសួរខ្ញុំមានអីប្រាថ្នាសួរដែរខ្ញុំមានមានអីប្រាថ្នាសួរខ្ញុំជានៅ class C សមតុកទេខ្ញុំមានណេះមានអីប្រាថ្នាសួរហើយលោកក៏មិនតាន់អាត្មាចាំបន្តិចអ្នកចូលរួមមើលប្រហែលអ្នកនេះសេវាខ្សោយពេលវាលោតឲ្យមើលខ្ញុំអ្នកចូលរួមមើលម៉ាអ្នកហ្នឹងខ្ញុំណាឃើញខ្ញុំក៏មិនតិចមើលអ៊ីនធឺណិតពេលណាវាល្អវាអត់បង្ហាញអ្នកចូលរួមឲ្យមើលទេជួនកាលអ្នកចូលរួមមើលអូខ្ញុំមានអីប្រាថ្នាសួរនំសួរនំបានណាមានអីប្រាថ្នាសួរអាចសួរបានតែយើងត្រូវការគោរព
មកមានសំណួរមួយតើយើងត្រូវការគោរពបូជាភូមិទេវតាទេដូចជាធ្វើកូនផ្ទះអុជធូបគេនិយមសពថ្ងៃនិយាយខ្ញុំអាត្មានិយាយពីប្រវត្តិនៃការគោរពតូបអ្នកតាបន្តិចនៅក្នុងសម័យព្រះមានកូនអ្នកស្រុកម្នាក់ហ្នឹងគាត់រៀបកើតកូនគាត់ពុះធំរៀបកើតកូនវាមានយក្សកេណីមួយប្រឡងខ្លួនជាមនុស្សប្រឡងប្រឡងមកពេលគេសម្រាលទៅយកកូនស៊ីម្ដងជាពីរដងដល់ពេលលើកទី3ប្តីប្រពន្ធគ្រួសារនោះរង្គៀសភ័យខ្លាចមានរឿងនឹងទៀតនាំគ្នាភៀសខ្លួនទៅសម្រាលកូននៅស្រុកខាងប្តីអត់នៅខាងពុនទេព្រោះគាត់ថាចេះតែមានរឿងដល់ពេលទៅពាក់កណ្ដាលផ្លូវហ្នឹងសម្រាលកូនឲ្យស្មាតោះនាងនឹងសម្រាលកូនឲ្យប៉ុន្តែគ្រាន់តែបានសម្រាលកូនឲ្យភ្លាមយកកូនទៅប្រាច់មកឲ្យនៅទេសម្រាលកូនឲ្យយកឃ្លៀបពីខ្លួននេះរត់ទៅនៅខាងប្តីទៅពីអ្នកប្តីប្រពន្ធដល់ពេលយក្សខ្នៃដល់ពេលដែលដឹងថានាងសម្រាលកូនដល់ពេលមកស៊ីហើយដេញតាមហ្មងដេញតាមពីចម្ងាយឃើញលឹមលឹមហ្មងហើយនាងម្នាក់ហ្នឹងគាត់ភ័យពេកមិនដឹងជារោគទីពឹងឯណាបានក៏រត់ចូលវត្តជាតពុនចំពេលប្រពន្ធកំពុងសម្ដែងធម្មទេសនាមានព្រះអនុនមានអីនៅក្បែរនោះបរិស័ទជុំចិត្តរត់ទៅប្រផាសប្រភេងទៅដល់យកកូនដាក់បាត់ក្លែងជើងប្រពន្ធថ្វាយព្រះអង្គថាខ្ញុំកណាសុំថ្វាយកូនហើយសុំថ្វាយព្រះអង្គហើយដល់ពេលយក្សខ្នៃនោះប្រងសម្រុកចូលវត្តវាមានទេវតានៅក្នុងខ្លោងទ្វារនោះមិនឲ្យចូលទេអត់ឲ្យចូលប្រសាមពុទ្ធព្រះអង្គយល់រឿងហ្នឹងព្រះអង្គក៏ហៅយក្សខ្នៃឲ្យចូលប៉ុន្តែយក្សខ្នៃក៏រូបព្រះដែរណាអត់ហ៊ានចូលទៅដល់ទល់មុខគ្នាអញ្ចឹងហើយបរិស័ទគាត់ជុំវិញស្ដែងអញ្ចឹងព្រះអង្គក៏និយាយអំពីទោសនៃការចងពៀរព្រះអង្គលើកតួយ៉ាងសត្វពស់ជាមួយនឹងកង្ហែនសត្វមៀមហើយនឹងជាមួយពួកសត្វក្អែកអីចឹងជាដើមហ្មងខ្លាឃ្មុំជាមួយនឹងប្រកងឃ្មុំអីចឹងទៅវាអត់ចេះចប់ចេះហើយទេសងទៅសងមកខ្ញុំអូថោះថាបើខ្ញុំសងមកអាត្មាអញ្ចឹងទោះបីថាអាត្មាវាមិនទាន់ឈ្នះក៏តែក្នុងចិត្តវាគុំទុកហើយថាថ្ងៃណាមួយអញបានអញបានហើយនយោបាយទឹកឡើងត្រីស៊ីសម្លោយទឹកខ້ອຍសម្លោយស៊ីត្រីណាវាអត់ជាប់ទេរបស់មួយដែលយើងយកបានមកទាំងដែរមកខាងទៀតឈឺចាប់គឺគេនឹងចងចិត្តនឹងការយកវិញដូចយើងលូកដៃទៅដើមស្អីមួយអញ្ចឹងហើយដៃរបស់គេអត់បលែងសោះយើងខ្លាំងជាងយើងទាញកត្រាក់មកគេដបោតែគេអត់ចង់បលែងទេណាបានមកក៏លំបាកទុកនៅក៏មិនយូរព្រោះគេនៅតែចង់បានទៅវិញអញ្ចឹងបាននៅក្នុងបាននៅក្នុងអធនីទានប្រសាពុទ្ធសម្ដែងថាសត្វពួកណាដែលទ្រុះសិលបានធ្វើអធនីទានដូចគេណាមិនថានៅក្នុងជាតិណាណាទេសូម្បីបច្ចុប្បន្នក៏ដោយទ្រព្យរបស់អ្នកហ្នឹងមិនគង់ទេខ្ញុំហេតុបានគង់ណាកន្លែងហ្នឹងយើងលើកមកនិយាយថាអីអ្នកខ្លះប្លន់ទ្រព្យគេឃើញដូចមិនឃើញទៅណាផងផ្ញើលុយនៅបរទេសផ្ញើអីចាក់សោចាក់អីខ្ញុំមកខ្ញុំត្រូវយល់ឲ្យច្បាស់មានន័យថាខ្ញុំដែលបាត់ទ្រព្យទាំងអស់ហ្នឹងខ្ញុំមានចេតនាយកវិញយកមិនចាប់យកវិញបានបើខ្ញុំមិនយកវិញក៏រត់យកវិញដែរមានពេលវេលារបស់វាមួយគឺអ្នកហ្នឹងមិនអាចរសាបានទេតោះនេះវាមានពេលរបស់វាមួយគឺអ្នកហ្នឹងមិនអាចរសាបានទេហើយអ្នកហ្នឹងក៏ត្រូវតែងាប់ដែរហើយគេយកវិញដែរព្រោះជារបស់ដែលបានមកពីការកឆក់ដៃគេរវល់បានចេតនាខាងក្នុងវាបាត់វានៅតែប៉ងទេបើអញបាត់ហើយបើអញបាត់ហើយចាំមើលចាំមើលយកមកចុះបើយើងយកមួយចំរបស់រួម100 1000អ្នកមកគ្រូ100 1000គ្រួសារយើងក៏ឆក់យកមកវាស្មើនឹងគេនឹងលូកដៃ1000 100 100យើងឈ្នះពេលហ្នឹងតែគេចង់យកវិញដូច្នេះត្រត់ឲ្យបានមកពីការលួចលោកសំដែងថាវាអត់គង់ទេវាត្រូវបាត់ទៅវិញគឺក្រោមហេតុផលហ្នឹងតោះនេះបើខ្ញុំរកស៊ីមានណាចង់យកបងខ្ញុំខ្ញុំគេទិញរបស់ខ្ញុំនោះខ្ញុំលក់ទឹកសតខ្ញុំឲ្យលុយគេខ្ញុំឲ្យទឹកសតគេឲ្យលុយខ្ញុំម្ចាស់គេមានគិតថាអញទៅយកលុយសិនមានទេអត់ទេអត់មានកម្រិតតែម្ដងពួករបស់យើងវាបានមកដោយសេចក្ដីចិត្តណាគេមិនយកវិញ
អឺដល់ពេលព្រះអង្គនិយាយពីរឿងកម្មពៀនិយាយពីរឿងទោសអីហ្នឹងណាអាត្មាមិនចូលទេអាហ្នឹងគឺក្រៅម៉ោងដល់ពេលយក្ខិនីហ្នឹងគាត់ស្ដាប់ធម៌ទៅក៏បានជាសោតាបានបុគ្គលហើយសោតាលេញដាប់សត្វណាពូសោតាគឺជាអ្នកបរិសុទ្ធក្នុងសិលហើយមិនអាចចំណាប់សត្វទេព្រះអង្គក៏ប្រកបឲ្យនាងនាងម្ដាយហ្នឹងយកកូនទៅឲ្យយក្ខិនីទៅនាងនឹងភ័យហើយព្រះអង្គប្រាប់ថាអីនាងទុកចិត្តព្រះក៏យកកូនឲ្យនាងយក្ខិនីគ្រាន់បានកូនឲ្យ3ក្នុងដៃយំដែរណាយំនឹកឃើញរឿងធ្វើរឿងចាស់របស់ខ្លួនហ្នឹងនឹកឃើញរឿងចាស់យំបរហើយម្យ៉ាងទៀតយំថាតើខ្លួនឯងរស់នៅយ៉ាងម៉េចបើខ្លួនឯងជាយក្ខិនីយក្ខិនីរស់នៅតែស៊ីហ្នឹងហើយរស់នៅតែស៊ីសាច់ហ្នឹងតទៅរស់មិនទៅពេលនោះខាងស្រីហ្នឹងគេធានាខាងកុលស្ត្រីមិញហ្នឹងគេដឹងថាមិត្តភក្តិជាសោនាងជាសោតាហើយគេថាអីចាំខ្ញុំចាំទៅនៅមួយខ្ញុំពីរនាក់ហ្នឹងក៏ខ្លាចជាមិត្តសម្លាញ់គ្នាយ៉ាងល្អល្អខ្ញុំខ្លាចជាមិត្តសម្លាញ់គ្នាយ៉ាងល្អល្អតាមមួយផ្លេកមកយ៉ាងចេញពីពោះពីពងមកចុះសោតាបានបុគ្គលហើយនឹងវត្ថុជនសម្ណាងទីអីខ្ញុំមានសោតាបានបុគ្គលជាមិត្តភក្តិខ្ញុំគាត់មើលការដូរតថេណាខ្លាំងណាដូរតថេតាមមួយផ្លេកផងកលាប់មេកលាប់ដីមនុស្សស៊ីសាច់គ្នាចងពីគ្នារົບភពជាតិតែបន្តឡប់មួយផ្លេកដោយសារការយល់ញោមអាក្នុងសក់ខ្មែរយើងដែរជួនកាលយើងចងពីគ្នារឿងយោបាយរឿងអីមកពីយើងអត់សូវយល់គ្នាមានខ្លះវាពាក់ព័ន្ធនឹងការយល់ទេវាមិនធំដល់ប៉ុន្មានទេរឿងដែលយើងគិតថាប្រពន្ធមេត្រូវគុំគ្នាប៉ុណ្ណាដល់ពេលយើងមកយល់ត្រូវគ្នាខ្លាចជាមិត្តភក្តិគ្នាមិនដឹងជាយ៉ាងម៉េចណោះមានអុចធូបបន់សំពះទេវតាឲ្យធ្វើម៉េចឲ្យអ្នកស្រុកយើងទៅចឹងអស់ទៅម៉ែយើងជាធ្លុងតែមួយធ្វើម៉េចឲ្យជាតិយើងទៅមុខអាត្មាក៏ជួយអីបានដែរបាននិយាយលេងលេងមួយញោមចឹងទៅកែណាគេកើតដល់ពេលគាត់នឹងជាសោតាមិនសម្លាប់សត្វបាននាងជាស្រីហ្នឹងក៏លើកបាយលើកទឹកចូលញោមពូមិនចេះនៅផ្ទះជាមួយមិនចេះនៅជាមួយអ្នកស្រុកមានក្មេងមានអពុមអីទេសុំតែនៅកន្លែងស្ងាត់គាត់ធ្វើតូបឲ្យមួយនៅឆ្ងាយនៅស្រែហើយអាមនុស្សវាមានការរស់នៅបែបផ្លែពីយើងតិចវាអាចបំលែងខ្លួនម្លែកអីចឹងអាជាធម្មជាតិនៃសត្វអញ្ចឹងនាងនឹងទូលបាយទៅដល់ម៉ោងទូលបាយទៅដល់ម៉ោងទូលបាយទៅយកឲ្យមិត្តភក្តិអ្នកស្រុកគាត់ជាឆ្ងល់តែគាត់ឆ្ងល់តែគាត់មិនដែរសួរទេហើយមិត្តភក្តិជាយក្ខិនីនឹងគាត់មានភាពពិសេសគាត់អាចដឹងពីអាកាសធាតុអីចឹងណាគាត់ជាអមនុស្សគាត់ដឹងថាឆ្នាំណាភ្លៀងតិចភ្លៀងច្រើនអញ្ចឹងគាត់ជួយប្រាប់មិត្តភក្តិគាត់ដែរគាត់ថាអញហូបបាយហូបទឹកគាត់មិនជួយមិត្តភក្តិអញវាមិនទៅណាចង់សង្គ្រោះណាតែឆ្នាំនេះភ្លៀងច្រើឆ្នាំនេះភ្លៀងតិចណាធ្វើស្រែមិនធ្វើស្រែមិនប្រាប់ពីវិធីនាងម្នាក់ធ្វើស្រែបានអល់ហូតដល់ពេលអ្នកស្រុកគេមិនសួរថាខ្ញុំធ្វើស្រែជាខូចហូតម្ដងទឹកច្រើម្ដងទឹកតិចម្ដងទួលម្ដងអីដល់ពេលនាងមិនប្រាប់ថានាងម្ចាស់ស្រែថាមិនឆ្ងល់ទេថាខ្ញុំធ្វើយ៉ាងរងថ្ងៃឆ្ងល់ទេបានសួរនាំទៅបានដឹងថាអូមានមិត្តភក្តិជាសោតាបានអ្នកបុគ្គលអមនុស្សដឹងរឿងដឹងរ៉ាវប្រាប់ក៏នាំគ្នាយកបាយទៅទឹកទៅជូនដែរបង្កើតបានទៅជាទម្លាប់លោកនិយាយថាអារូបភាពនៃការធ្វើតូបនឹងរៀនស្រែហើយចាស់ចាស់យើងយកកន្ទុយបរិយទៅដាក់យកនំអីមួយទៅស្រែនឹងវិញនំទៅមួយកន្ទុយបរិយឆ្លាតមលូហ្នឹងគឺកាត់ទៅបែបហ្នឹងមកដល់ពេលខាងក្រោយមកទៀតយើងធ្វើតូបរៀនបូជាអរិយអ្នកតាទេវតាហ្នឹងដាក់ផ្ទះតែម្ដងដាក់មុខផ្ទះដាក់ក្រោយផ្ទះទីដាក់ដាក់ក្រោយផ្ទះស្មានគ្រប់ឃើញដែរមានដាក់ក្រោយផ្ទះដែរណាដាក់គីលម្អក្រោយផ្ទះជួនកាលក៏ដាក់មុខផ្ទះហើយក៏ធ្វើយ៉ាងទៅសំនួរសួរថាតើអ្នកធ្វើក្រោមពពហេតអីអ្នកដឹងនៅអត់ដឹងសំនួរសួរថាបើមានមូពពហេតយ៉ាងក៏ដោយតើការប៉ិនចឹងអត់មានអមនុស្សមនុស្សតោកបោះនោះអត់អត់តើអ្នកធ្វើដើម្បីអីអត់ទេការបូជារបស់នេះអាសាបងការបូជានេះអត់មានមូលហេតុត្រឹមត្រូវទេមិនដឹងជាបូជាដើម្បីទេបើញោមធ្វើតោកធ្វើអីហ្នឹងដោយមានមូលហេតុថាខ្ញុំធ្វើដើម្បីដាក់ធាតុម៉ែឪអាហ្នឹងយើងច្បាស់យ៉ាងហ្មងទៅបើអ្នកធ្វើដាក់ធាតុម៉ែឪគឺដាក់ឆ្អឹងហ្នឹងហើយ
ប៉ុន្តែយើងនៅគិតទៀតថាទេបើត្រឹមតែដាក់ធៀបម៉ែអីដាក់លើផ្ទះហ្មងទៅមែនទេចាំបាច់ធ្វើយ៉ងទៅដូចមិនហ្នឹងហាលខ្យល់ហាលភ្លៀងដាក់លើផ្ទះហ្មងទៅញោមមកតាមពិតទៅការធ្វើអញ្ចឹងបើយើងពោលថាជាទោសតែម្យ៉ាងមិនត្រូវទេបើសិនបើមានហេតុសមរម្យត្រូវធ្វើគឺធ្វើឲ្យដូចជាការសាងចេតិយបូជាព្រះពុទ្ធហ្នឹងគឺមានមូលហេតុរបស់គេមិនមែនជាជំនឿទេញោមរឿងការថ្វាយផ្កាដល់ព្រះពុទ្ធអញ្ចឹងខ្ញុំជាតេដៀលនឹងឃើញគេបូជាថ្វាយផ្កាថាថាគេជំនឿសោយគេយ៉ាងរូបប្រែតគេមានមូលហេតុក្នុងការធ្វើរបស់គេសូម្បីរយៈបុគ្គលក៏ឡាទាំងឡាយក៏លោកធ្វើយ៉ាងដែរលោកក៏តាក់សិនបូជាចេតិយសួរលោកចង់បានអីញោមឃើញញោមគ្រាន់តែឃើញគេធ្វើយ៉ាងដល់ថាគេចង់បានហ្នឹងឯងលៀបពណ៌ឲ្យគេអូយគិតដល់ខ្លួនឯងចង់បាននោះបានធ្វើចង់នោះទាំងសោយនេះអាលៀបពណ៌ដល់គេនឹងចាត់លៀបខុសលៀបខ្លួនឯងវិញនេះមានមូលហេតុវិញញោមអ្នកខ្លះធ្វើខុសអ្នកខ្លះធ្វើត្រូវអ្នកបើគេមានមូលហេតុសមរម្យក្នុងការធ្វើដូចជាការសាងចេតិយប្រជាជនភូមិនិយមសាងចេតិយដាក់ធាតុព្រះពុទ្ធតែតាក់សិនបូជាវាជារឿងរបស់ពួកគេគេគិតឲ្យរឿងសេដ្ឋកិច្ចគេមិនគេមិនគេមិនចេះគិតទេយ៉ាងម៉េចគេធ្វើព្រោះស្ដីជ្រះថ្លាគេចង់ទុកវីរៈជនទុកអីចឹងគេបូជាចឹងគេធ្វើដីស្ដីជ្រះថ្លាលោកស្រុកខ្មែរយើងសពថ្ងៃសបីវត្តកូនសាស្ត្រអាត្មាទៅចូលរួមយុមិញហ្នឹងងាយកឋិនងាយឡើងលោកដឹកនាំបានល្អលោកមានផ្កាដែលញោមញោមក៏រៀបចំឲ្យនាំគ្នាសូត្រធម៌រំលឹកគុណព្រះហើយក៏បាច់ផ្កាបូជាទៅអាត្មាក៏ទៅចូលរួមសួរអាត្មាមិនដឹងថាចង់បានស្អីពីព្រះអង្គទៅបាច់ផ្កាទៅចង់បានស្អីប៉ុន្តែរលឹកនឹកឃើញដល់គុណរបស់ព្រះពុទ្ធទៅជ្រះថ្លាដូចយើងពេញចិត្តនឹងអាយដលអីចឹងណាជ្រះថ្លាឲ្យមិនដឹងជាធ្វើអីមានតែបូជាផ្កាទៅមានប៉ុណ្ណឹងតិចតួចមិនតបសំវាអត់ជាការខុសទេវាជាសទ្ធាវាជាកុសលបែបទៀតប៉ុន្តែរូបភាពខ្លះគឺជាការធ្វើខុសហើយដូចជាការបន់ស្រន់សុំដាក់ឲ្យសុំលេខឆ្នោតដាក់ឲ្យអញ្ចឹងអានឹងជាការប៉ងហ្មងអានឹងគឺជាការធ្វើបែបជំនឿខុសมันមានមូលហេតុត្រឹមត្រូវតើនេះខ្ញុំរូបភាពអាចស្តីគ្នាប៉ុន្តែខុសគ្នាដាច់ហ្មងដូច្នេះចូលធ្វើការបែងចែកណាអញ្ចឹងសំណួររបស់ខ្ញុំត្រូវឆោតពីពេកហើយតើអ្នកធ្វើភូមិទេវតានឹងដើម្បីអីអ្នកមានមូលហេតុអីបើត្រួតមើលទៅថាដូចមិនមានមូលហេតុត្រឹមត្រូវទេមិនឃើញជាប្រយោជន៍អីផងបើដាក់ទៅធៀបម៉ែដាក់លើផ្ទះទៅថៃម៉ែឲ្យយើងតើមិនចាញោមម៉ែឲ្យខ្ញុំនៅរួចខ្ញុំដេកអោបគាត់ហីចុះគ្រាន់ជាអឹងគាត់គាត់ទៅធ្វើស្អីដាក់ផ្ទះហ្នឹងទៅទៅធ្វើចេតិយដាក់វត្តនឹងឆ្លោះមួយលោករឿងរ៉ាវវាជាប់មែនអត់ញោមទៅឆ្លោះមួយលោកអើយដល់ស្អីស្អីទេអញ្ចឹងណាញោមហ่ะដាក់នៅលើផ្ទះហ្មងទៅបើញោមមានមូលហេតុត្រឹមត្រូវថាកណាមានទេវតាមួយជាសម្លាញ់ជាសោតាអញ្ចឹងឧទាហរណ៍ណាឬជាទេវតាណាខ្ញុំដឹងថាត្រូវដើម្បីអីខ្ញុំធ្វើទៅមិនខ្វល់គេថាទេតែបើធ្វើមិនដឹងអីខ្ញុំជិះធ្វើទៅអីហើយគាត់ម្នាក់ហ្នឹងហេតុតែមិនគាត់មិនធ្វើព្រោះគាត់មានមិត្តភក្តិជាសោតាគាត់មើលសោតាប៉ាន់បកគាត់ហើយមិត្តភក្តិគាត់មិនអាចសម្លាប់សាបានផងមិនមែនទប់ចិត្តថាអញអត់សម្លាប់ទេមិនមែនអញ្ចឹងគឺមិនអាចហ្មងមិនមានអារម្មណ៍សម្លាប់ដូចខាត់សោតាគឺជាអ្នកបរិសុទ្ធក្នុងរឿងសិលយ៉ាងច្បាស់លាស់បាទជួនអាចធ្លាយតែសោតាមានទេមែនដោយអរិយបុគ្គលព្រះខំវាសនានាំនេះទៅអង្គុយសុត្រីក្នុងនោះគេថាពួកលួចគុណរបស់អរិយបុគ្គលយកទៅដាក់ខ្លួននរុស៊ីក្បាលក្នុងវងបើភ្ញាក់ខ្លួនបើថាច្រឡំអីណាច្រឡំនៅស្រាលតិចខ្ញុំច្រឡំថាឲ្យទៅយល់វូវូយល់ពីកម្លាំងអត់មានអញទេពួកយើងអាហ្នឹងហ่ะសោតាឡើងហ่ะអត់ទាន់អីខ្ញុំនៅស្រាលតែបើដឹងដែរណាដឹងថារយៈបុគ្គលណាអញ្ចឹងទេលួចសម្លាប់សត្វសម្លាប់អីរយៈបុគ្គលណាអញ្ចឹងទេស្រាក៏នៅផឹកអីសត្វសម្លាប់ធម្មតាងរកស៊ីពេញបន្ទប់លុយកាក់ប្រមូលប៉ុណ្ណឹងចុះអត់មានអញត្រាស់ហើយហើយចេះតែទៅអានឹងនរុស៊ីក្បាលមានសល់មួយខ្ញុំតាំងវងនោះស៊ីតាំងវាអាមេគេស៊ីមុនគេហ្នឹងក៏មានស្នានរុអស់កកអមយូរនេះមួយថ្ងៃធំមានជាគ្រូសានជាដេកអីផ្សេងក្រៅវាយើងមិនមែនវិញ្ញាណអនត្តា
សត្វអនត្តាគឺវិញ្ញាណវិញ្ញាណអនត្តាវល់លើវល់មកទេអេមចេញចេញតែវិញ្ញាណអនត្តាចាំត្រីទៅឃ្លានឃើញត្រីស្រង់យកមកស៊ីមកហើយត្រាស់តកតុយគ្នាក្នុងការភូតគេភូតបានតែគ្នាឯងនោះភូតណាបានយកទៅភូតប្រទេសណាផ្សេងបានភូតខ្មែរទាំងមូលណាបានភូតតែកូនចៅគាត់អសូរដែរមិនដឹងធ្វើម៉េចគាត់លឺយើងនិយាយគាត់ដឹងគាត់ថាយើងអំណរអក្រក់គាត់មិនយល់អីយ៉ាងសัตว์អត់មានទ្វាមโนអីគាត់ថាលៀបពណ៌យ៉ាងហូតទៅកុំឲ្យស្ដាប់ប៉ុនចំសោតាបានអាចចំណាប់ខ្ញុំអត់មានប្រវត្តិណាសោតាណាមកសម្លាប់សัตว์ទេឯដល់អនាគាមីនឹងគួយស្ទូចត្រីឡើយអនាគាមីហ្នឹងស្អីទេអឺឥឡូវថ្មមើលសំណួរទៀតណាខ្ញុំម្ចាស់សំណួរស្រោបឲ្យប៉ុណ្ណឹងថាវានៅលើញោមហើយតើញោមមានមូលហេតុត្រឹមត្រូវអត់មានមូលហេតុទេកើតប្រយោជន៍ពីរឿងធ្វើនឹងទេសំសំគួរទេមិនមែនជាជំនឿអត់ញោមធ្វើទៅប៉ុន្តែពេលសប្តាហ៍ថ្ងៃនេះអាត្មាឆ្លើយឲ្យថាកាត់ក្តីឲ្យណាថាដូចមិនមានទេវតាឯណាមកអញ្ចឹងទេបើពាក់ព័ន្ធថារឿងដាក់ធៀបម៉ែឬដាក់ទៀះហ្មងទៅនេះដូច្នេះនេះមិនគួរធ្វើអញ្ចឹងទេបាទនិយាយរឿងទេវតាមានការបកស្រាយច្រើននៃទេវតាក្នុងចិត្តម៉ែឪជាទេវតាប្រពន្ធជាទេវតាសប្បុរសជាទេវតាអ្នកដឹកនាំរដ្ឋប្រកបដោយធម៌ជាទេវតាហើយយើងមិនដឹងទេវតាណាផងទៅជាទេវតាណាចុះទៅលើមេឃណាអញ្ចឹងទៅអានេះខុសទៀតអញ្ចឹងមិនគួរទេតាមយើងសំអាងគួរធ្វើទេបើនាងគាត់ធ្វើត្រូវគាត់មានហេតុផលអឺដូចមានឃើញសួរអីទេនោះកូនចាស់បើនាមកូនចាស់ចាន់តពិយោមានអីមិនដែរមានអីទេខ្ញុំបើឈ្មោះលោកគេតែងតែដាក់អញ្ចឹងហើយឲ្យតែលោកគេមានឈ្មោះបាលីមិនមែនលោកចង់ដាក់តាំងជាស្អីទេព្រោះនៅក្នុងវិធីបួសគេត្រូវប្រើភាសាបាលីញោមបើថាអ្នកបួសណាត្រូវប្រើភាសាបាលីក្នុងការក្បួនបួសគេត្រូវមានបញ្ចូលបាលីហើយវាត្រូវចេញឈ្មោះបុគ្គលចេញឈ្មោះគ្រូរបស់ខ្លួនឧបជាឲ្យចេញឈ្មោះអ្នកបួសហ្នឹងហើយយើងមិនអាចយកឈ្មោះខ្មែរចន្ទរាទៅដាក់មួយបាលីបានទេតតបាលីជាមួយខ្មែរដូចយើងយកដៃលោះទៅតជាមួយខ្សែគោអញ្ចឹងកំម៉ោងវាមិនត្រូវគ្នាដូច្នេះគេប្រឌិតថាយ៉ាងចុះខ្ញុំឃើញលោកអណាឈ្មោះបាលីដែរខ្ញុំដែរឃើញអត់អណាក៏មានឈ្មោះបាលីដែរមិនលោកចង់ដាក់អីចឹងទេមិនដាក់នោះជាតំណែងស្អីខ្ញុំខ្ញុំច្រឡំវាត្រូវតែដាក់អញ្ចឹងគ្រូសានជាក៏មានដែរស្អីវជ្រៈបញ្ញោឯងគូគូសុភាពវិវជ្រៈបញ្ញោដែរដូចពីរដូចដូចគ្នាបងហាក់សៀងហៃស្អីទេផ្លិចឈ្មោះខ្លះទៅគុននេះខ្លះទៅគុននោះដាក់ជួនណាតជួនតបញ្ញោជួនតញ្ញាណោអីចឹងមកឃើញទេសំមិនធឿនគេតធម៌មោអញ្ចឹងមកគេធម៌មោសំមិនធឿនអ្នកមានធម៌រុងរឿងដូចជាទុំជ័យបក់វាសំគួរលោកមែនណាគេថាឈ្មោះដែលសំគួរមែនព្រោះលោកមានគុណសម្បត្តិចឹងមែនឬថាវជ្រៈបញ្ញោអ្នកមានប្រាជ្ញាមុតស្រួចខ្ញុំជាលោកគ្រូសានជានិងគ្រូគូសុភាពីរអង្គអ្នកមានប្រាជ្ញាមុតស្រួចបានគេហៅថាវជ្រៈបញ្ញោបញ្ញោអ្នកមានបញ្ញាវជ្រៈហ្នឹងមុតស្រួចណាចាក់ធ្លុះអីចឹងទៅសត្វតែយើងថាឈ្មោះអាត្មាហ្នឹងគឺតាំងសម្រាប់សោតទេខ្ញុំអាយខ្លឹមសានត្រូវកាត់ពត់ទេចន្ទៈបយោហ្នឹងបយោប្រែជាទីស្រឡាញ់ចន្ទៈហ្នឹងសំដៅយកប្រច័ណ្ឌអីចឹងគេថាជាទីស្រឡាញ់ពេញចិត្តរបស់អ្នកដតីដូចយើងចូលចិត្តខែរះអញ្ចឹងណាបើមានចង់ឯណាទៅតាក្តៅក្ហាយទៅនោះឯងអូគាត់ថាឈ្មោះឯងដាក់ទៅបានមែនខ្ញុំជាឈ្មោះដូចត្រូវសោះសោមថា
ទៅទៅណាគេរយៈតែគេញឹមញឹមទៅនឹងឯងទៅទៅណាដុតគេទៅនឹងគេដុតវិញអញ្ចឹងទៅទៅណាក្តៅក្រហាយទាំងដូរឈ្មោះដាក់ព្រះទឹកម្ដងដែរអ្នកដុតផ្លាញដូចព្រះទឹកទៅពេលដាក់ចាំតែប្រយោអ្នកជាទីចូលចិត្តរបស់អ្នកដតីដូចប្រច័ណ្ឌអញ្ចឹងមិនទៅនៅតែនេះគ្រាន់តែជាឈ្មោះតែញោមបើញោមសួរប្រែក៏ប្រាប់ទៅតាមប៉ិនចង់ហ៊ានប្រាប់ទេប្រាប់ញោមទៅខ្មាស់ញោមតែញោមក៏ថាអធិស្ឋានហើយណាអធិស្ឋានក៏ប្រាប់ទៅឈ្មោះវាអញ្ចឹងតែការប៉ិនទាំងមិនទាំងនេះដូចមិនឃើញញោមសួរអីទៀតញោមមានទេមានសួរអីទៀតដែរអាត្មារកមើលសិនសំអាងញោមឈ្មោះសំអាងលោកម្ចាស់កឹមកណាប្រគេនសំនួរអឺសួរសួរមកខ្ញុំបាច់ប្រគេនណាហ្នឹងបាទប្រគេនកាហ្វេប្រគេននេះតែប្រគេនលោកម្ចាស់ជួយផ្ដល់ឱវាទផងទេតើបុគ្គលដែលបានសោតាអាចសម្រេចជាព្រះអរហន្តបានតរតែបួសអីចេះមើលសិនតរតែបួសតើការបួសនោះគឺបួសជាសង្ឃឬបួសជាភិក្ខុនៃបួសជាស្រីបួសដូនជីបើមិនបួសនឹងស្លាប់លោកម្ចាស់ជួយបកស្រាយផងញោមសំអាងផៃញោមធ្លាប់ឮលោកបកស្រាយថាព្រះរហន្តបើមិនបានអ្នកសម្ដេចធោះជាព្រះរហន្តបើមិនបានបួសទេមិនដល់7ថ្ងៃទេត្រូវព្រះនិព្វានឲ្យជាកុហកណាតាមពិតទៅក្នុងកម្ពីសម្ដេចខុសឯងលោកច្រឡំនេះមិនមែន7ថ្ងៃគឺតែថ្ងៃតែថ្ងៃហ្មងហើយសួរតែមូលហេតុអីនិយាយគ្មានមូលហេតុទេញោមលោកគ្រាន់តែប្រាប់ថាគុណសម្បត្តិរបស់ព្រះរហន្តមិនអាចយកភាពជាខុសទៅប្រើបានទេដូចយើងដាក់ដុំថ្មម្ដុំធំហើយយើងយកកណាត់ស្ដើងទៅត្រូវវាអាយ៉ាតែចង់និយាយថាម៉េចញុំសំបីតែលក្ខណៈបុគ្គលធម្មតាក៏គង់តែអាចធុញថប់រឿងកម្មគុណរឿងស្អីស្អីចឹងបានសោតាឡើងទៅរត់តក្រន់បាលតកទានាគាចំណែកព្រះរហន្តវិញគឺជាចិត្តជាកិរិយាចិត្តដែលมันអាចទទួលយកបាននៅអាការសบายដូចយើងបានស្បតែយើងប្រើភាពជាកុហកពាក់អាវដូចយើងស្លៀកពាក់ដូចយើងមានប្តីមានប្រពន្ធត្រូវឃើញត្រូវលើត្រូវនៅក្នុងផ្ទះមានញាតត្រូវកាន់លុយកាន់កាក់ត្រូវធ្វើការត្រូវវាអត់ស័ក្តិសមញុំផ្លូវចិត្តរបស់លោកมันអាចប្រើកាយបែបនឹងបានទេតើនេះផ្លូវចិត្តរបស់លោកបែបនោះมันអាចប្រើកាយដូចពួកយើងបានទេចិត្តរបស់ពួកយើងវាឆ្លើយតបជាមួយសភាពយើងខ្លួននៅនេះយើងខ្លួននៅសក់ហ្មងស្រួលឡាតែសភាពចិត្តរបស់ពួកលោកក៏ដូរទាំងស្រុងរាងកាយរបស់លោកត្រូវតែរៀបចំឲ្យសមរម្យជាមួយនឹងស្ថានភាពចិត្តនោះបាននៅមួយគ្នាខាងបើមិនអញ្ចឹងប្រឆាំងគ្នាឲ្យលោកខ្លួននៅមានគ្រួសារវិញបើព្រះរហន្តឲ្យលោកមិននៅរកស៊ីរកកាក់ត្រូវទទួលភារៈធ្វើនេះធ្វើនោះហើយប្រើរាងកាយដូចយើងនៅជុំគ្នាអញ្ញាអញ្ញាចឹងកើតអត់អត់ទេដូច្នេះមានតែការបួសមួយទេទើបសមព្រោះការបួសវាស្រឡះស្រឡំចង់និយាយចឹងអាត្មាឧបមាអញ្ញាញោមបានយល់ថាគេហៅថារាងកាយដែលមិនសមស្របជាមួយនឹងបរិបទជុំវិញมันអាចរស់បានទេអូថាបើញោមមានក្មេងញោមមានកូនស្រីមួយកូនអ្នកក្រុងណារស់នៅតកូលអភិជនអូជើងតែប៉ះដីទេរស់នៅស្រួលបាយទឹកនំចំណីសង្ឃថាគេតាពីឲ្យបច្ចុកឲ្យមិនដែរត្រូវថ្ងៃសាច់ក៏ទុនដៃក៏ល្ងងនឹងកងបច្ចុកវែងវែងញោមសាប់យើងចាប់គាត់តលាក់ទៅធ្វើស្រែស៊ីប្រហុកស៊ីអំបិលដាំបាយបុកអង្ករលាងចានលាងឆ្នាំងឬថាទៅភ្ជួរស្រែទៅស្ទូងទៅដកទៅពុះអោដូចយើងតាមថ្ងៃក៏ធ្វើកើតទេគ្រាន់តែត្រូវក្តៅគាត់ឈឺដែរឲ្យទៅរស់នៅស្ថានភាពទាសកតាមថ្ងៃងាប់ហើយព្រោះទទួលយកបានញោមរៀងកាយរបស់គាត់មិនអាចទទួលយកស្ថានភាពបែបហ្នឹងបានដូចអ្នកនៅទីក្រុងហើយពលពលជំនឿឲ្យទៅស្រែងាប់ច្រើនទីគេអ្នកក្រុងធ្វើស្រែកើតធ្លាប់ទៅនៅកូនអ្នកក្រុងទៅដល់ងាប់ហើយឯកាអាកាប្រមាណអាត្មាចង់និយាយថាផ្លូវចិត្តរបស់លោកដល់ពេលលោកត្រាស់ដឹងបដូរទាំងស្រុងដល់ពេលបដូរទាំងស្រុងក៏រស់នៅជាមួយពួកយើងកើតដែរ
ទោះថាស្ថានភាពបែបនោះបានរស់កើតផ្ទាល់ណាមិនដូច្នោះទេបើមិនអាចបួសបានទេចិត្តរបស់លោកចេះតែបង្អោនទៅការរលត់គឺបរិនិព្វានមកមិនណាសម្រាប់លោកទេបើន័យថាបើបង្ខំលោកណាបើនរណាចាប់លោកឲ្យនៅអញ្ចឹងគឺចិត្តរបស់លោកបង្អោនទៅការរលត់មកមិនអាចត្រូវបានទេមិនអាចនៅបានទេហេតុផលតនឹងឯងបានជាលោកនិយាយស្រួលដាប់ថាដូចតំថ្មយកកណាត់ត្រូវជាប់ទេយើងមិនដឹងស្មានលោកមានស្អីធ្ងន់ក្ដុកអញ្ចឹងព្រោះកើតអញ្ចឹងមែនទេគឺវាអញ្ចឹងអើយញោមមកគុំនិយាយដល់ប៉ុណ្ណឹងញោមនិយាយស្រួលដាប់អូទោះថាបើញោមទៅធ្លាប់ទៅអប់រំតាផ្លូវចិត្តរាប់ស្ងប់អញ្ចឹងតែគេបបួលយើងទៅនៅជាមួយកូនក្មេងអញ្ញាអញ្ចឹងញោមថាអញនឹងកើតទេអញនឹងកើតទេយើងហំប៉ុណ្ណឹងហងញោមយើងនៅប៉ុណ្ណឹងអញ្ចឹងបានថាលោកមិនស័កសមនៅក្នុងពីតិខ្វះទេបើបួសអត់អីទេមានតែចពមានតែបាគឺសមរម្យហើយខ្ញុំយល់ហេតុផលហើយគឺប៉ុណ្ណឹងខ្ញុំអាត្មាមិនអាចបកស្រាយច្បាស់ជាងនេះបានជាត្រូវប្រេតនិព្វាននោះមានអាណាសម្រាប់លោកទេហើយបោះនោះបោះជាភិក្ខុណាខ្ញុំមិនមែនបោះភិក្ខុណីទេមិនមែនបោះស្ត្រីទេនោះចាស់តើការបោះត្រឹមសល់10បានទេអឺទោះបីសល់10ក៏ដោយវានៅមានញេញ៉ៃច្រើនសល់10បកខោវានៅមានរឿងកិច្ចការងារអ្នកខ្លះសល់10ទេតែគាត់ធ្វើការធម្មតាមានកិច្ចការងារប្រដរអាចធ្វើចឹងទេមិនអាចទៅធ្វើកិច្ចការងារបណ្ដាប្រជែងមួយគេមានភារៈចាំស្អីស្អីសពយ៉ាងពួកកិរិយាចិត្តមិនអាចធ្វើរឿងចង់ឯងខ្ញុំកិរិយាចិត្តមិនអាចទៅធ្វើរឿងចង់កើតទេមិនមែនលោកខ្ជិលមិនកិច្ចវេះតែមិនអាចធ្វើចង់កើតទេវាអត់មានវាអត់មានចិត្តទៅធ្វើចង់កើតដូច្នេះបានថាមានតែការបោះវិខុឯងណាឥឡូវខ្ញុំប៉ណ្ណឹងសិនចាស់អាត្មាលែងឆ្លើយទៀតណាពោះជឿចកេះដែរគួរយូរហើយជីកឡានថ្ងៃមិនឃើញខ្ញុំសួរអីទៀតណាប៉ណ្ណឹងសិនចាស់ខ្ញុំចាំមើលមានពេលក្រោយចាំធ្វើការឡាយខ្ញុំសួរនំទៀតណាបាយមកគុំលាលោកចាស់គ្រប់អង្គណាប៉ូលី